បនណាងភរិយាមួយកាងារទាំងឡាយដែលមិនច្របងច្របល់មួយចេថាមច្ចរិយាចញ្ញាតិកាណាងចេសាងកហោអនវេជានិកាមានិអេតាមាងកលមោតាមាងកិរិយាបរិចាទានមួយកិរិយាប្រប្រែនៅធម៌មួយសេចក្តីសង្គ្រោះដល់ញាតទាំងឡាយមួយទាំងបួននេះជាមាងគល់ដ៏អន់ដំអរតីវិរតីបាបាមេចបាណេចសញ្ញមោអបមាតោចថាមេសុអេតាមាងកលមោតាមាងសេចក្តីនងបាននឹងកិរិយាវាចាបាមួយសេចក្តីសង្រួមចាងកិរិយាផងនៅទាំងស្រវឹងមួយសេចក្តីមិនប្រមាថក្នុងធម៌ទាំងឡាយមួយទាំងបួនកិរវចនិវាតាចសន្តថេចកតញ្ញុតាកាលេនធម្មសវនាងឯតាមាងកលមោតមាសេចក្តីអត់កកករបមួយកិរិយាប្រប្រែនបន្ទាមនៅខ្លួនមួយសេចក្តីត្រេកអរចំពោះរបស់ដែលមានមួយភាវៈនៃបុគ្គលអ្នកដើមនៅឧបការៈដែលអ្នកដតីធ្វើហើយទាំងបួនមែនក៏ដល់អន់ដំខន្តិចសោវចាសតាសមណាចិត្តាសណ្ណាងកាលេនធម្មសាកាចាអេតាមមាងកលមោតមាសេចក្តីអត់ធន់មួយភាវៈនៃបុគ្គលដែលគេប្រដៅបានបានជួបនៅសមណាទាំងឡាយមួយធម្មសាកាចាគឺកិរិយាសន្តានាទៅវិញទៅមកនៅធម៌តាមកាលមួយទាំងបួននៃជាមង្គលដល់អន់តំតបចប្រមិចរិយាចអរិយសាចាកលមោតមេសជាយាមដតនៅបាបធម៌មួយកិរិយាប្រប្រែននៅធម៌ដល់ប្រសាមួយកិរិយាឃើញនៅអរិយសាចទាំងឡាយមួយកិរិយាធ្វើឲ្យចាច់បាននៅប្រណាពៀនមួយទាំងបួននេះអថាសលកធម្មេហិចតាញ្ញាសនកម្មបតិអសោកាំងវិរិយាំខេមាងឯតាមាងកលមោតមាសតែលោកធម៌ទាំងឡាយពលត្រូវហើយមិនរំភើបញោមញោមមួយមិនមានសេចក្តីសោកមួយមានធូលីគឺរាគៈទៅប្រាហើយមួយជាចិនសែនសែនមួយទាំងបួននេះឯតាទីសានិកានធ្វើនៅសាបែនធម្មបរាជិតាសាបែនទៅសោខាងកែឆន្ទេតន្ទេសាងមាងកលមោតមន្តេទេវតានិងមនុស្សទាំងឡាយធ្វើនៅមាងកលទាំងឡាយតែដល់នៅសេរីសួស្តីក្នុងទី
នាលទេវតាអ្នកចូលប្រកាន់ជឿថាមង្គលទាំង38ប្រការមានកិរិយាមិនសាមគមនៅបុគ្គលពាលជាដើមនោះជាមង្គលដ៏អត់ដំរានបើញាតញោមគ្រប់គ្នាចឹងនេះដូចរៀងស្ងាត់ស្ងាត់ញាតិញោមចឹងយើងចាប់ដើមតែម្ដងបងជិបធំសុំនមស្ការថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យដោយសេចក្តីគោរពនិងជ្រះថ្លាសព្វសការទាំងពួងសង្ឃគុំពុនចាគ្រូព្រះវិខោវិជ្របញ្ញាសានជាហើយសេចក្តីគោរពជ្រះថ្លាបានពោញាតញោមអស់គ្នាគ្រប់រូបថ្ងៃនេះគឺថ្ងៃសុក6កើតខែផល្គុនឆ្នាំកុលអេសៈពុរសករាជ2563ដែលត្រូវនៅថ្ងៃទី27ខែកុម្ភៈឆ្នាំ2020ដោយយើងជួបគ្នាមួយសប្តាហ៍មួយថ្ងៃសិក្សាមង្គលសូត្រលើនេះមុននឹងបន្តមង្គលយើងរំលឹកមេរៀនខ្លះអ្នកញោមណាអាចជួយរំលឹកបានជួយឆ្លើយតិចទៅមាន3សំណួរសំណួរទី1ទុក្ខសច្ចៈមានអត្តដូចម្ដេចទី2នរោទសច្ចៈមានអត្តដូចម្ដេចហើយទី3អង្គធម៌របស់អរិយសច្ចៈនីមួយនីមួយហ្នឹងមានអ្វីខ្លះឥឡូវណាញាតិញោមណាអាចស្ម័គ្រចិត្តឆ្លើយមុនហៅតែ2នាក់បានណាសំណួរទី1ទី2ម្នាក់តែទី3ម្នាក់ទៀតគណៈសូមស្វាគមន៍លោកចាគណៈសំឆ្លើយសំណួរទី1និងទី2លោកចាអឺទុក្ខសច្ចៈមានអត្តទុក្ខសច្ចៈមានអត្ត4 3លក្ខណៈថាវមានអត្តថាគៀបសង្កត់សង្កតៈថាវមានអត្តថាដែលបច្ច័យតតែងសន្តាបថាមានអត្ថាឲ្យក្តៅក្រហាយវិបវៈណាមថាមានអត្ថាប្រែត្រួលអត្តបនិរោសច្ចៈមាននិសរណថាមានអត្ថាប្រឡោះចេញវិវេកថាមានអត្ថាស្ងាត់អសង្កតថាមានអត្ថាមិនមានបច្ច័យតតែងអមតៈត
ាអោមានអត្ថាជាអមតៈជាអមតៈស្ដាប់ទាំងគុំនេះមិនចាណឹងអញ្ចឹងជាញោមបន្តទៀតញោមពិភពជួយបង្ហាញចំណុចទី3គណៈសូមថ្វាយគុំលោកចាស់គ្រូអឺលោកចាស់គ្រូសូមតបឬសូកណានិយាយលោកចាស់គ្រូលឺញ៉ាំគណៈគណៈមិញអត់មានសេវាមិញទេគណៈមិញហត់អឺចំណុចទី3គឺតើអង្គធម៌របស់អរិយសច្ចៈនេះមួយនេះមួយមានអ្វីខ្លះអង្គធម៌របស់អរិយសច្ចៈនេះមួយនេះមួយមានអឺទុក្ខសច្ចៈគឺអង្គធម៌អឺបានដល់លោកិយៈចិត្ត81ចេតសិក51វាលោកៈអាយនឹងរូប28អឺអង្គធម៌មួយទៀតគឺសមុទ្ទយសច្ចៈអង្គធម៌បានដល់លោកកៈចេតសិកអឺទី3គឺនិរោធសច្ចៈអង្គធម៌បានដល់ព្រះនិព្វាននិងទី4គឺមគ្គសច្ចៈអង្គធម៌បានដល់អឺអង្គមគ្គ8នៅអ្នកចិត្ត4កណាត្រៃបាត់ខ្លួនរួចចាស់គឺបាយគុំទីហ្នឹងហើយអញ្ចឹងអាត្មាមិនបាច់បន្ថែមអីទៀតទេញាតិញោមបានយល់ហើយពីអរិយសច្ចៈហ្នឹងព្រមទាំងអង្គធម៌ហ្នឹងហើយអង្គធម៌គឺទុក្ខសច្ចៈលោកិយៈចិត្តចេតសិក51វាលោភៈចេតសិករូប28សមុទយៈគឺលោភៈចេតសិកហើយនៅរោទសច្ចៈជាឈ្មោះនៃព្រះនិព្វានមគ្គសច្ចៈគឺអង្គមគ្គ8នៅក្នុងមគ្គចិត្តហ្នឹងហើយហើយមុននឹងចូលទៅដល់មេរៀនទៅមុខទៀតថ្មាថ្ងៃមុនអត់បានអានកំណាព្រោះថ្មាភ្ជាប់ជាមួយនឹងខ្សែអាននេះអឺថ្មានឹងដាក់ជាប់ជាកំណាមួយមួយតែម្ដងបាទហើយចប់ទៅយើងថ្មានឹងដាក់ជា MP3 មានអ្នកសំធ្វើ MP3 ចែកដែរនឹងដាក់បងចិត្តចាប់ដែរហើយបងអញ្ចឹងថ្មនឹងដាក់ក្នុងកំណាមហ្នឹងមួយមួយឲ្យគ្រប់ចំនួន38មង្គលតែមានទាំងសភៅមានទាំងខ្សែអាចថ្ងៃក្រោយអ្នកដែលបានសភៅឬក៏ចង់ស្ដាប់បន្ថែមព្រោះសភៅថ្មទៅសេមានលក្ខណៈសង្ខេបជាងការនិយាយពុទ្ធសេច្រើនទៀតវាអត់បានប៉ុណ្ណឹងក៏ចាត់ទុកថាក្រាស់ហើយអញ្ចឹងសេច្រើនជាងហ្នឹងទៀតក៏វាពិបាកការតែក្រាស់សភើហើយកំណាបអំពីអរិយសច្ចៈ4ស្មាននឹងអានដូចតទៅបាត់កកតិតន្តែអាត្មាអានជាបាត់ធម្មតាកិរិយាឃើញនៅអរិយសច្ចៈអរិយសច្ចៈការពិតនោះច្បាស់ជាសច្ចៈធំជាមេសច្ចៈក
កម្លាំងខ្លាំងមមដែលព្រះបរមទ្រង់បានទេសនាមេសច្ចៈ4អតិពលមមួនទ្រង់បានត្រាស់ថាទី1ទុក្ខអរិយសច្ចណានេះហៅទុក្ខាខ្លាំងខ្លាកន្លងទុក្ខនេះទុក្ខខ្លាំងមិនងាយខាត់ខាំងទុក្ខ12កងរួមជាឧបាទានណខន្ធទុក្ខធំចំទុក្ខអត់ទៅរួមជាឧបាទានខន្ធទុក្ខចម្បងទុក្ខក្រៃកន្លងផងមិនងាយផ្ដាច់បានទី2សមុទយសច្ចៈទុក្ខអរិយសច្ចៈនោះមាននៅតួនាទីបឋមប្រធានមេហេតឲ្យមាននៅក្តីនៅសេចក្តីទុក្ខព្រះពុទ្ធត្រាស់ថាមេហេតនោះណាវាជាប្រមុខវាឈ្មោះតណ្ហាក្លិនស្អុយក៏គ្រប់វាសំវាដើរនាំមុខវាតែងឲ្យកើតទុក្ខធំវាតវាតែងវាតែងរឯងប៉ិនខាងខ្សែផ្សំឲ្យសត្វទៅកើតភពតូចភពធំវាបានសន្សំឲ្យទុកគ្រប់ជាតិតណ្ហាខ្លាខ្លាំងវាមានកម្លាំងហើយវាមានស្នៀតទៅចងសាមគ្គីអវិជ្ជាមួយទៀតมันងាយនឹងឆ្លៀតរើខ្លួនបានឡើយសត្វចង់បានសុខត្រូវច្បាំងសម្រាប់កំបីកន្តើយច្បាំងនឹងតណ្ហាកំបីបណ្ដោយទោះមុនទោះក្រោយត្រូវតែមានឈ្នះបើឈ្នះតណ្ហាទៅបានសុខាឈ្នះដោយវិរិយៈអស់នៅទុក្ខសោកវិបយោគអួលអបានអេកន្តៈបរមសុខនិព្វានចាត់ជាទី3បរមសុខនោះនៃអស់ទុក្ខឆ្លៀនពៀនព្រោះបានច្បាំងឈ្នះតណ្ហាដែលមានវាឈប់រុករៀនទន្ទ្រានទៀតបានតែដើម្បីបានត្រូវស៊ូបដូប្រាណតាមព្រះទ្រង់ញាណដែលតាមអរិយមគ្គទុកដូចជាស្ពានព្យាយាមរុះរៀនឈានឲ្យបានដល់អរិយមគ្គនោះណាផ្លូវល្អថ្លៃថ្លាផ្លូវព្រះទសពលសច្ចៈទី4ទ្រង់បានចង្អុលឲ្យសត្វបានយល់ប្រតិបត្តិដល់ត្រើយអរិយមគ្គនោះគួរផ្ចិតផ្ចង់ស្មោះកុំប្រមាថឡើយដើរឲ្យបានត្រង់និងឆាប់ដល់ត្រើយតែបើវៀងហើយច្បាស់ជាយូកាដើរដូចម្តេចណាតាមត្រៃសិក្ខាដែលព្រះពុទ្ធាទ្រង់បានបង្ហាញឲ្យសត្វនានាបានជាមេគាថ្លៃថ្លាប្រសើរនេះហើយអរិយសច្ចបើឃើញជាក់ស្រេចហើយព្យាយាមដើរធ្វើឲ្យបានត្រូវតាមពុទ្ធដំណើរនេះហើយប្រសើរមង្គលសេរីអនុមោទនាចាប់មង្គលទី33ណ៎នេះថ្មថាខលតាម Sky វិញតែឈ្មោះញោមខ្លះមានក្នុង Sky ច្រើនទេអត់តែញោមម៉ាណែញោមសេចសុខញោមសុខហួយញោមញោមអីអត់ប្រមាណអ្នកហ្នឹងហើយ4 5អ្នកហើយ5 6អ្នក
បញ្ញាខ្ញុំចេះប្រើ Sky បង្កើតបានដាក់រៀនតាម Sky វិញបានច្រើនគ្នាជាងអញ្ចឹងញាតិញោមអត់មានចម្ងល់អីទេក្នុងអរិយសច្ចៈហ្នឹងឥឡូវមេរៀនខាងមុខបន្តទៅទៀតនេះអាហ្នឹងចាប់ផ្ដើមមង្គលថ្មីហើយមង្គលសោតទាំង38នេះនឹងចប់ខែក្រោយនឹងហើយបងព្រោះថ្ងៃនេះថ្ងៃ28ហើយអញ្ចឹង2សប្តាហ៍ទៀតចប់ហើយអាត្មាគិតថាប៉ុណ្ណឹង2សប្តាហ៍ទៀតហ្នឹងនឹងចប់អញ្ចឹងគិតថានៅកន្លះខែទៀតនឹងចប់ពាក់កណ្ដាលខែ3ហ្នឹងហើយយើងសម្រាប់ពីអាទិត្យទៅបន្តទៅអាត្មានឹងមានកម្រងបង្រៀនអំពីបរាភវសូត្រ12ណាហ្នឹងហើយបរាភវសូត្រ12ហើយអាត្មាក៏បាន search ទៅតាម YouTube ដូចជាអត់មានឃើញមានគ្រូបង្រៀននៅឡើយទេតាមហ្នឹងហើយតាម YouTube ហ្នឹងគ្រូបង្រៀនផ្នែកតកតងនឹងបរាភវសូត្រទាំង12កងនោះអត់ទាន់មានគ្រូបង្រៀនអញ្ចឹងអាត្មាគិតថាចាប់មង្គលនេះអាត្មានឹងចូលបង្រៀនបរាភវសូត្រតែម្ដងហើយជាមេរៀនល្អរៀនដែរអាត្មាបានគយទៅសេមួយអាទិត្យចិត្តមួយអាទិត្យហើយ4 5ថ្ងៃនេះទៅសេមង្គលសូត្រហ្នឹងបានប្រហែលជា60ទំព័រដែរ60 page slide ណាបងជាង60 page តែមិនទាន់ចាប់ទេសេអត់ទាន់បានពាក់កណ្ដាលផង12កងឯងប៉ុន្តែច្រើនគួរសមដែរច្រើនគួរសមអញ្ចឹងខ្មែរនឹងបង្រៀនឲ្យចាប់ទាំងពីរតែម្ដងព្រោះនឹងត្រូវរៀនគូនឹងគ្នាណារៀនពីមង្គលហើយនឹងរៀនពីសេចក្តីវិនិច្ឆ័យពីព្រោះអញ្ចឹងតាមពិតរឿងហ្នឹងអ្នកខ្លះថាបើគួរតែបរៀនពីបរាមុនបានមកបរៀនមង្គលក្រោយបានត្រូវពីព្រោះរៀនពីវិនិច្ឆ័យហើយដឹងពីហេតុឲ្យផុតវិនិច្ឆ័យធ្វើអីខ្លះតែបើតាមប្រវត្តិនៃមង្គលហើយនឹងបរាភវសូត្រនេះអាមែនបរាភវសូត្រពុទ្ធសម្ដែងក្រោយបន្ទាប់ពីមនុស្សឆ្ងល់អស់12ឆ្នាំហើយដឹងថាពុទ្ធនឹងត្រាស់ដឹងមានមង្គលសូត្រនឹងកើតឡើងទេវតាក៏បានចុះទូសួរព្រះអង្គសួរចប់មនុស្សទេវតានឹងបានជ្រាបពីមង្គលសូត្រនឹងហើយបានត្រឡប់មកវិញត្រឡប់មកវិញទៅជាតែគិតថាឥឡូវហ្នឹងយើងទាំងអស់គ្នាហ្នឹងទេវតានឹងទៀតណាទេវតានឹងទៅសួរព្រះអង្គទៀតមង្គលនេះក៏ទេវតាសួរដែរនាំគ្នាទៅវិភាសានៅទេវលោកថាឥឡូវហ្នឹងយើងដឹងពីមង្គលអស់ហើយបដិបត្តិយ៉ាងម៉េចត្រូវធ្វើយ៉ាងម៉េចយ៉ាងម៉េចទូនទីភយាស្វាមីប្តីប្រពន្ធគ្រប់មាតាបិតាអីយ៉ាងណាដឹងអស់ហើយមង្គលប៉ុន្តែយើងដឹងតែមង្គលអាហេតុដែលនាំឲ្យវិនិច្ឆ័យ
សម្រាប់ជីវិតរបស់សត្វលោកធ្វើឲ្យសត្វលោកវិនាសនឹងមានអីខ្លះយើងក៏អត់តន់ដឹងដែរហើយក៏អត់ដឹងថាហេតុដែលនាំឲ្យវិនាសនឹងមានអីខ្លះដែរអញ្ចឹងហើយបានទៅសួរព្រះអង្គថែមទៀតដូច្នេះតាមប្រវត្តិរឿងរ៉ាវហ្នឹងគឺបរាភពសូត្រហ្នឹងសម្ដែងក្រោយអំពីមង្គលសូត្រអញ្ចឹងបានអាត្មាចប់ហ្នឹងវិលទៅទេវតាដែលត្រឡប់មកសួរព្រះអង្គម្ដងទៀតអំពីបរាភពសូត្រហ្នឹងឯងហើយព្រោះដែរញាតិញោមមានព្រោះដែរព្រោះច្រានហ្នឹងឯងរឿងពីរៀនពីរឿងវិនិច្ឆ័យម្ដងវិនិច្ឆ័យហិនហោចរបស់សត្វលោកតែធ្វើអីខ្លះនាំឲ្យជីវិតរបស់មនុស្សវិនិច្ឆ័យពួកយើងត្រូវដឹងទាំងពីរណាដោយយើងរៀនពីបាបនិងបុណ្យអញ្ចឹងបើយើងរៀនតែបាបអត់ស្គាល់បុណ្យក៏បាបយើងរៀនតែបុណ្យអត់ស្គាល់បាបពីបាបកើតឡើងក៏យើងដឹងថាចិត្តមិនជាចិត្តបាបចិត្តមិនជាចិត្តអកុសលណាបងលក្ខណៈបែបហ្នឹងហ្នឹងគ្រាន់តែជំរាបព័ត៌មានញោមឲ្យហើយចិត្តចាំហើយហើយរៀនក៏ត្រូវដែរតាមពិតយើងរៀនខែហ្នឹងគេសូត្រតែខែភ្ជុំបិណ្ឌតែអាត្មានឹងរៀនមុនចូលឆ្នាំខ្មែរឲ្យដឹងខ្លះទៅដល់ពជាបរដ្ឋឬក៏ក្មេងឬក៏គួរតែយល់ដឹងនៅក្នុងពិធីចូលឆ្នាំហ្នឹងវាមានគ្រឿងលេងវាច្រើនហើយក៏វាមានយើងរៀនតែវិមង្គលសិទ្ធក៏មិនដឹងថានៅក្នុងកម្មវិធីប្រពៃណីខ្មែរមួយមួយហ្នឹងតើមនុស្សធ្វើអីខ្លះដែលនាំឲ្យវិនិច្ឆ័យហើយនាំឲ្យចម្រើនធ្វើអីខ្លះតាមហើយហ្នឹងឯងចាំនិយាយគ្នាច្រើនទៀតអាត្មាហ្នឹងវាយល់បន្ថែមទៀតព្រោះច្រើនអង្គុយអានទៅវាឃើញតែព្រោះអញ្ចឹងក៏នឹងយកចែកម្លែកពីក្រោយធម៌ព្រះអានទៅចេះព្រោះរហូតណាអាត្មារាល់ថ្ងៃហ្នឹងយូរទៅអាសភៅមេរៀនសាលាហ្នឹងអានឡើងចង់ចូលហ្មងអានយូរអានដល់ប្រົບកិច្ចតែຕົកដើម្បីប្រឡងຕົកដើម្បីអីថាអានដល់ជ្រះថ្លាក្នុងការមើលវាមិនសូវអានមិនសូវចូលទេហ្នឹងឥឡូវហ្នឹងសូវចាំមិនសូវចូលទេវាអត់ព្រោះដោយធម៌ពុទ្ធសាសន៍តែរៀនហើយក៏ចេះតែអានទៅដើម្បីប្រឡងដើម្បីយល់ដឹងពីសង្គមខ្លះប៉ុណ្ណឹងឯងតែអត់អូនចិត្តដោយធម៌ព្រះអានពីមួយទៅមួយក៏ព្រោះរហូតហើយអញ្ចឹងបន្តទៅទៀតតរទៅទៀតហ្នឹងនិយាយអំពីមង្គលទី34ហ្នឹងចំណងជើងថានពានសច្ចកិរិយាចៈហ្នឹងឯងប្រែមកថាម៉េចប្រែមកថាកិរិយាធ្វើឲ្យជាក់ច្បាស់នៅព្រះនពានគឺជាមង្គលដ៏ឧត្តមកិរិយាធ្វើឲ្យជាក់ច្បាស់មានន័យយ៉ាងណាកិរិយាធ្វើឲ្យជាក់ច្បាស់មានន័យថាធ្វើឲ្យជាក់ច្បាស់ដោយបញ្ញាត្រូវធ្វើដំណើរចិត្តប្រតិបត្តិឲ្យត្រង់តាមអរិយមគ្គទាំង8ឬក៏អរិយមគ្គប្រកបដោយអង្គ8អរិយមគ្គប្រកបដោយអង្គ8នេះគឺជាដំណើរតែមួយគត់
ឬក៏ជាផ្លូវតែមួយគត់ដែលព្រះអង្គថាជាឯកាយនមៈឯកាយនមៈផ្លូវមូលតែមួយ8ទេប៉ុន្តែសរុបជាផ្លូវហ្នឹងគឺតែមួយគត់មាន8វិធីមាន8ចំណុចប៉ុន្តែផ្លូវមិនមែន8ទេផ្លូវតែមួយគត់ហ្នឹងហើយអ្វីដែលសំខាន់ក្នុងទីហ្នឹងគឺបញ្ញាដើម្បីធ្វើឲ្យជាក់ច្បាស់នៅព្រះនិព្វានបានគឺតលតែយកបញ្ញាទើបធ្វើឲ្យជាក់ច្បាស់នៅព្រះនិព្វានបានអញ្ចឹងធัวមកដល់កន្លែងនេះដូចថ្មបានលើកពីសព្ទាមុនអញ្ចឹងថាមង្គលសូត្រព្រះពុទ្ធបានបង្រៀនហើយពីសភាពសាមញ្ញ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 ក្នុងជីវិតរស់នៅរហូតមកទល់គ្នាចុងក្រោយហ្នឹងមិនមែនឲ្យយើងគ្រប់គ្នាហ្នឹងខំតែធ្វើសក្តីល្អបន្តិចបន្តួចការគោរពមាតាបិតាពាក្យសម្ដីល្អឬក៏អីទៀតមិនសែបគប់គល់ពីលអីចឹងទៅហ្នឹងហើយពោលពាក្យត្រឹមត្រូវអីចឹងទៅជាដើមអាហ្នឹងសិតតែជាធัวសាមញ្ញធម្មតាក្នុងការរស់នៅរបស់យើងបង្កើតនឹងគុលប៉ុន្តែព្រះពុទ្ធសំដែងជំរាលរហូតរបស់គោលធัวក្នុងមង្គលទាំង38ប្រការហ្នឹងចូលមកដល់ចំណុចចុងក្រោយនេះញាតិញោមមិនតាន់ចាប់មង្គលទេណាប៉ុន្តែចំណុចមកដល់កំពូលនៃធัวក្នុងព្រះពុទ្ធសាសនាហើយនៅពេលហ្នឹងអស់នៅពេលអស់ហើយត្រូវរៀនហើយយើងហៅថាសិក្ខាបុគ្គលគុលដែលអស់កិច្ចត្រូវសិក្សាដើម្បីឲ្យរួចផុតចាក់ទុកឬក៏ដើម្បីឲ្យកើតសេចក្តីល្អលើសនឹងទៀតវិលែងបានវិលែងមានកតាបកិច្ចដែលត្រូវធ្វើទៀតហៅថាសោឡាសកិច្ចចប់កិច្ចទាំង16គឺបានធ្វើជាច្បាស់នៅព្រះនិព្វានដោយអរហត្តមគ្គចិត្តកើតឡើងនោះឯងព្រមទាំងអរហត្តផលហើយជាមង្គលឧត្តមអញ្ចឹងបញ្ញាញោមណាបញ្ញាជាគ្រឿងធ្វើឲ្យជាក់ច្បាស់នៅព្រះនិព្វានដឹងហេតុសព្វគ្រប់បាទហើយពាក្យនិព្វាននេះញាតិញោមក៏ធ្លាប់ស្ដាប់រឿយៗឬរឿយៗមកដែរហើយតែក៏នៅតែមានអ្នកមិនយល់តែទោះបីជាបញ្យល់យ៉ាងណាក៏ដោយក៏នៅតែអត់ច្បាស់អញ្ចឹងមិនមែនថាអាត្មាយកទ្រឹស្ដីនឹងទៅបញ្យល់ហើយធ្វើឲ្យញាតិញោមយល់ព្រះនិព្វានកាន់តែច្បាស់ក៏ទេដែរជួនកាលនិយាយកាន់តែច្រើនឆ្ងល់កាន់តែច្រើនអាចកើតមច្ឆារដ្ឋិកាន់តែច្រើនក៏អាចថាបានហើយការសម័យសម័យគិតនៅក្នុងរឿងនិព្វានហ្នឹងជួនកាលអាចខុសជាសភាពីសភាវៈពិតក៏អាចថាបានទៅតាមអ្នកស្ដាប់ហើយនឹងបញ្ញាក្នុងការយល់ក្នុងពេលហ្នឹងយ៉ាងដូចម្តេចអញ្ចឹងទោះបីជានិយាយច្រើនទៅប៉ុណ្ណាក៏ដោយបើបញ្ញាវាអត់ទាន់កើតការយល់ព្រះនៅពេលនោះក៏នៅតែសាសាប៉ុន្តែនៅក្នុងមេរៀននេះញាតិញោមនឹងអាចយល់ពីនិយមន័យនៃព្រះនៅពេលនោះកាន់តែច្បាស់ជាងមុនតាមរយៈនៃការយល់ក្នុងទ្រឹស្ដីវិបស្សនាទាំង10យល់វិបស្សនាទាំង10នេះ
អាចយល់ពីនិយមន័យនៃនិព្វានឬក៏អ្នកដែលដល់និព្វាននឹងយ៉ាងដូចម្តេចអាចយល់បានភាសាជាងមុនអាជាជាថាចេះប៉ិនវាស្រ័យទៅលើការបញ្យល់របស់អាផងហើយនឹងការយល់របស់ញាតិញោមផងហើយបើឆ្ងល់អីសាក់សួរបន្ថែមទៅសំណួរទី1មុននឹងចូលទៅដល់ចំណុចជាក់ច្បាស់នៅព្រះនិព្វានហ្នឹងយើងយល់ថានិព្វានជាអ្វីសិនអញ្ចឹងម៉ែក៏លើកត្រុសតិចតិចបន្ថែមព្រោះតែយើងធ្លាប់លើមកពាក្យនិព្វាននេះមកពីពាក្យបាលីថានិអត់ម៉ែសេខុសភ្លេចស្អីនិហើយនឹងវាអ្នកដល់យើងផ្លាស់ពោហ្នឹងជាវរទៅតែយើងនិព្វាននោះនេះប្រែថាផុតចេញឬក៏ផុតស្រឡះវាអ្នកប្រែថាប្រេយក្រាស់ឬក៏គ្រឿងចាក់ស្រេះអញ្ចឹងសរុបនៃបញ្ចូលគ្នានៃពាក្យហ្នឹងមកពាក្យនៅពេលអ្នកគឺជាគ្រឿងផុតស្រឡះចាក់អំពីប្រេយដ៏ក្រាស់ប្រេយដ៏ក្រាស់នោះគឺជាឈ្មោះនៃតណ្ហាគឺជាឈ្មោះនៃអកុសលគឺជាឈ្មោះនៃកិលេសអញ្ចឹងនិយមន័យរបស់និព្វានមួយម៉ាត់ហ្នឹងដែលសួរថាអ្វីជានិព្វានមានសភៅបកស្រាយទៅសេចក្ដីច្រើននិព្វានទស្សនៈ What is Nibbana មកគាត់តែឃើញអាត្មាបានអានសភៅតកតងនឹងចំណងជើងកិត្តិសេពីពាក្យនិព្វានហ្នឹងប្រហែលជា10ក្បាលតែបញ្យលទៅมันជាលឹះគ្នាអីប្រមាណក៏ឧទាហរណ៍បញ្យលទៅมันផ្ទុយគ្នាពីភិកច្រើនលើកយកតែពោធិបក្យធម៌មកបកស្រាយមកនិយាយហ្នឹងអញ្ចឹងมันជាសូវលឹះគ្នាប៉ុន្មានទេប៉ុន្តែគ្រាន់តែអានទៅមានកំណត់ខ្លះអញ្ចឹងទៅមានសភៅជាលក្ខណៈខ្មែរយ៉ាងទៅសេមានលក្ខណៈជាបកប្រែភាសាបរទេសហើយនឹងទស្សនៈជាលក្ខណៈ body psychology ដែលមានការបញ្ចេញទស្សនៈទៅទងនិយមន័យនៃព្រះនិព្វានក៏ប៉ុន្តែសម្រាប់អ្នកសិក្សាច្បាស់លាស់ពិតប្រាកដដែលអាត្មាបានឃើញអាននៅក្នុងសភៅនោះប្រមាណជា10ក្បាលហើយជា12 13ក្បាលដែលអាត្មាបានអាននោះអាត្មាមិនបដិសេធទេប៉ុន្តែបើនៅក្នុងនិយមន័យរបស់មង្គលឃើញសភៅដែលទៅសេទាំងអស់នោះអត់សូវស៊ីជាមួយមង្គលដែលជាពុទ្ធបំណងរបស់ពុទ្ធទេអញ្ចឹងបានអាត្មាថាប្រសិនបើអ្នកទៅសេពីនៅពេលហ្នឹងបានអានពីកន្លែងមង្គលហ្នឹងអាត្មាថាទៅសេកន្លែងហ្នឹងអាចត្រូវជាក់ច្បាស់ជាងពីព្រោះអីដែលអាត្មានិយាយអញ្ចឹងនៅក្នុងគោលបំណងរបស់មង្គលគឺផ្ដោតទៅលើបញ្ញាហើយបញ្ញានោះគឺបញ្ញាថ្នាក់វិបស្សនាអញ្ចឹងក្នុងមង្គលនេះផ្ដោតសំខាន់តកតងនឹងវិបស្សនាដើម្បីធ្វើឲ្យជាក់ច្បាស់នៅព្រះនិព្វានហ្នឹងសំបីតែអរិយមគ្គដែលលោកលើកឡើងលើកបន្តិចបន្តួចតែប៉ុណ្ណោះតែផ្ដោតសំខាន់គឺវិបស្សនាប៉ុន្តែមិនមែនវិបស្សនាហ្នឹងដល់តែអំពីអរិយមគ្គហ្នឹងទេ
ក៏ប៉ុន្តែលោកផ្ដោតងុននៅលើវិបស្សនាវិជ្ជាចឹងបបកស្រាយតាមន័យមង្គលនេះអ្នកសរសេរគួរតែសរសេរបានច្រើនតទៅនឹងវិបស្សនាទៅស៊ីជម្រៅក្នុងគោលអំណងក្នុងមង្គលនេះព្រោះមង្គលមួយមួយថ្មរាប់លើកចឹងគឺមានចំណុចក្តោបរួមហើយនឹងពុទ្ធបំណងរបស់ព្រះពុទ្ធយ៉ាងជាក់លាក់ហ្នឹងហើយហើយថ្មក៏ធ្លាប់ចូលទៅសន្ទនាពីមង្គលតាំងពីប្រហែលជា9ទៅ10ឆ្នាំមុនដែលសន្ទនាតាមរយៈផាថកហ្នឹងមានក្រុមផាថកហ្នឹងកាលនោះអាត្មាអត់មានកុំព្យូទ័រមានទូរស័ព្ទអីទេលោកគ្រូសវណ្ណទេរាវង្សទំព័រលោកគង់នៅអូស្ត្រាលីហ្នឹងតែងតែឲ្យអាត្មាចូលអាត្មាពីអ្នកលោកតែងតែពីអង្គមួយលោកហ្នឹងតែងតែវិភាសាហើយនឹងស្រាវជ្រាវគម្ពីរមុននឹងនិយាយហើយពេលដែលនិយាយនោះគឺច្បាស់ច្បាស់ត្រង់ថាបត្រៃវិដកហើយនឹងអធិកថាហើយនឹងមង្គលតតិបនីនឹងលោកពយលទៅលើគោមណងរបស់ពុទ្ធជាមួយមួយនៅក្នុងមង្គលនឹងអត់មានជាចេញខ្ញុំចេញទស្សនៈរបស់ខ្លួនឯងនៅក្នុងមង្គលនឹងបានអត់មើលក៏ពីនិយាយបានពេលនិយាយបានបណ្ឌិតនិយាយបានមានអាបិដាតែអត់មើលក៏ពីនិយាយមិនត្រូវទេអញ្ចឹងសំខាន់ណាស់ក្នុងគម្ពីរដែលត្រូវតែអានត្រូវមើលហ្នឹងទើបយល់ពីគោលបំណងរបស់ព្រះសម្មាសម្ពុទ្ធអាត្មានឹងនិយាយជម្រាលសក្តីទៅតែម្ដងនៅក្នុងសក្តីនៃពាក្យថាព្រៃក្រាស់ដែលជាឈ្មោះនៃកិលេសនេះគឺជាពាក្យនៃនិព្វានហ្នឹងឯងអញ្ចឹងនិយាយដោយរួមខ្លីមកនិព្វានហ្នឹងគឺផុតពីកិលេសហ្នឹងឯងឈ្មោះថានិព្វាននិយាយខ្លីប៉ុណ្្នឹងឯងហ្នឹងហើយតែយល់ពាក្យប៉ុណ្្នឹងហើយយើងអត់មានរនដឹកនិព្វាននឹងស្អីដតីប្រាថ្នាចង់បានយ៉ាងនេះនិព្វាននឹងសូននិព្វាននឹងស្អីស្អីលែងឡើងគិតអីវែងឆ្ងាយហើយបើនៅថាអញចង់ទៅនិព្វាននៅនិព្វាននឹងអញចេះមានអញនៅក្នុងនិព្វានមានអញសោយនៅក្នុងនិព្វាននឹងវាអស់ការយល់គិតយូរមិនឆាតិធិឡូវរឿងនិព្វាននឹងបានទេណាតែនិយាយមិនស្រួលអត់មើលក៏ពីយល់ច្រឡំនិព្វានហ្នឹងហើយអ្នកបដិបត្តិធម៌ដែលយល់ច្រឡំថាទៅដល់និព្វានហ្នឹងក៏មានច្រើនគ្នាដែរអាត្មាមិនមែនជាព្រះរហន្តមិនមែនជាព្រះរយៈទេប៉ុន្តែសង្កេតពិនិត្យទៅលើក្បួនច្បាប់បាទហើយនៅក្នុងចំណុចមួយទៀតនៅក្នុងសិភើវិបស្សនាហ្នឹងក៏លោកទៅសេមកហ្នឹងថាអេតាំងសន្តាំងអេតាំងបណៃតាំងយតិតាំងសពសង្ខារសមថាសពពូបតិបដិនិសកោតណ្ហកយោវិរិយកោនិរោធោនិពានញ្ញធម្មជាតិនេះស្ងប់ពិតប្រណិតពិត
ទីអ្នកឯងស្ងប់សង្ខារទាំងពួងជាទីលះបង់នៅឧបតិទាំងពួងដោយមិនមានសល់ជាទីអស់ទៅនៃតណ្ហាជាទីប្រះចាកសក្តីសៅមងជាទីរលត់បង់នៅកិលេសតណ្ហានឹងឈ្មោះថាអីញ៉ាំយំឈ្មោះថានៅពៀនអញ្ចឹងយើងអាចដាក់ពាក្យខាងចុងដាក់ថាឈ្មោះថានៅពៀនហ្នឹងឈ្មោះនៅពៀនដែលលោកបន្ថែមពាក្យនឹងទៀតមកណានៅពៀនហ្នឹងគឺក្នុងន័យអញ្ចឹងពាក្យនេះជាពាក្យព្រះអរហន្តដែលលោកយល់ច្បាស់ពីនៅពៀនហ្នឹងលោកពោលអញ្ចឹងហើយយើងសួរស្ងប់ហ្មិចបណ្ឌិតហ្មិចវាពិបាកក្នុងការនិយាយពីព្រោះយើងមិនមានបញ្ញាក្នុងការចូលទៅដល់ចំណុចហ្នឹងតែអ្នកបដិបត្តិវិបស្សនានឹងទទួលស្គាល់លេខថ្មថាងឲ្យមុនជាចូលអសតាបានអញ្ចឹងឃើញតែពិតប្រាកដទៅនឹងលែងឆ្ងល់ថានៅពៀនហ្នឹងវាយ៉ាងដូចម្ដេចហ្នឹងហើយអត់យល់ពីវិបស្សនាទេនឹងសង្ស័យនៅក្នុងព្រះនិព្វាននឹងជារឿយរឿយហើយមានតានេះទេអាត្មាអីក៏ចឹងដែរមុនមកហ្នឹងចែកខ្លាចលើនិយាយព្រះនិព្វានទៅបីទៅនិយាយក្នុងលក្ខណៈថានិយាយឲ្យញាតិញោមថានិព្វានវិសុខវិស្ងប់អីយ៉ាងនេះយ៉ាងនោះក៏ដោយប៉ុន្តែក្នុងចិត្តដែលមិនបានមានបញ្ញាក្នុងការចូលទៅដល់ចំណុចហ្នឹងក៏នៅតែមានសេចក្តីសង្ស័យថាបានតែពេលហ្នឹងវាសូនវាតទេវាអត់មានអីចឹងតែសុខអមៃទៅបណិតមកទៅដែលព្រះហន្តថាបណិតថាសុខតែស្ងប់មិនទៅបើយើងទៅនឹងអត់មានអីផងហ្នឹងសុខអមៃទៅហើយណ៎ណាអ្នកទទួលសុខតែគ្មានអញអ្នកនៅក្នុងតែពេលហ្នឹងមិនដែរអាហ្នឹងកំណត់មច្ឆាទធិចេញមកគិតថាមានអញក្នុងនៅពេលហ្នឹងគិតថាអញសោយសុខក្នុងនៅពេលហ្នឹងវាយ៉ាងម៉េចអាកំណត់អញហ្នឹងទៅនៅពេលឡើងរួចដល់លះអញហ្នឹងបានទៅនៅពេលរួចហ្នឹងហើយពេលព្រះរាជបកគលថ្នាក់សោតាលោកលះអញហ្នឹងហើយលះពាក្យថាអត្តៈហ្នឹងចេញទៅឧបាទានដែលប្រកាន់ថាអញហ្នឹងឡើងមានទៅនឹងបានឃើញនៅក្នុងផ្នែកមួយក្នុងកម្រិតមួយថ្នាក់សោតាហ្នឹងហើយហ្នឹងដល់ដកចេញឲ្យពាក្យអញហ្នឹងមកយល់ច្បាស់ពីអត្តានិងអនត្តាហើយហ្នឹងនិយមន័យនៃពាក្យនិព្វានជាអ្វីនិព្វានចឹងហ៎ស្ងប់បណិតស្ងប់សង្ខារធម៌ស្ងប់សង្ខារទាំងពួងហ្នឹងហើយស្ងប់នៅឧបតិហ្នឹងចូលទៅស្ងប់នៅឧបតិទាំងពួងហ្នឹងចូលទៅស្ងប់នៅសង្ខារទាំងពួងហ្នឹងដែលសង្ខារនោះឯងដែលជាអ្នកបង្កើតឲ្យមានវណ្ណៈវិលវល់គ្មានទីបញ្ចប់ហើយឧបតិហ្នឹងគឺជាគ្រឿងតាក់ចិត្តឬក៏ជាឈ្មោះនៃកិលេសហ្នឹងឯងដូចជាឈ្មោះនៃឧបតិនឹងឯងអញ្ចឹងឧបតិនឹងក៏ត្រូវអស់ក្នុងព្រះនិព្វាននោះដែរហើយបន្តទៅ
នៅក្នុងពាក្យប្រែមានច្រើនណីច្រើនណាស់ទៅសេនៅពេលហ្នឹងទៅសេដូចអាត្មាការពីបង្រៀនបោះឆាទី6អញ្ចឹងអាត្មាបានដកស្រង់មានរហូតដល់ឈ្មោះ143ពាក្យគាត់ណាពាក្យនៅពេលប្រហែលហ្នឹងណាញោមនឹង143ពាក្យតែអាត្មាមិនទៅសេមិននិយាយទៀតទេស្របរួមនៃនៃញាតិញោមមកយល់បាននៅក្នុងព្រះនិព្វានហ្នឹងមានឈ្មោះ3តាមពាក្យប្រែហើយងាយយល់នេះសម្រាប់អាត្មាអាត្មាគិតថាងាយយល់ព្រោះបកតាមពាក្យនោះវាច្រើនពេកពិបាកយល់ហើយអាត្មានិយាយ3ហ្នឹងញាតិញោមអាចយល់បាននៅក្នុងពាក្យប្រែនិព្វានហ្នឹងនិព្វានពាក្យប្រែទី1និព្វានហ្នឹងប្រែថាមិនមានมันមានហ្នឹងมันមានអីញាតិញោមគឺมันមានតណ្ហាតណ្ហាកាយោមិញអស់ទៅនៃតណ្ហាហ្នឹងគឺនិព្វានណាអញ្ចឹងពាក្យថានិព្វានប្រែថាมันមានប្រែថាมันមានប្រែថាมันមានហ្នឹងមិនមែនមានន័យថានិព្វានវាអត់ទេណានិព្វានមានពិតក៏ប៉ុន្តែគឺมันមានតណ្ហាអស់តណ្ហាគឺជាឈ្មោះនៃព្រះនិព្វាននៅពេលមួយទៀតអមិនអស់អត់ទៅមែនប្រែថាមិនអស់ហើយអស់ទៅប្រែមិនអស់ខោច្រឡំខ្ញុំអស់ទៅណាខយៈហ្នឹងប្រែថាអស់អស់ទៅអស់ទៅនៃអីអស់ទៅនៃកិលេសអញ្ចឹងនៅពេលហ្នឹងប្រែថាអស់ទៅក៏បានដែរអស់ទៅអស់សត្វអស់បុគ្គលអស់អាត្មាអស់អ្វីដែលយើងប្រកាន់ទាំងឡាយទាំងពួងហ្នឹងព្រោះមានកិលេសព្រោះមានតណ្ហាហ្នឹងឯងដែលជាហេតុនៃទុក្ខនោះហើយវាអស់ហ្នឹងអស់សក្តីប្រកាន់របស់ទាំងអស់ហ្នឹងហ្នឹងឈ្មោះថាអស់ទៅនៃទី3ហ្នឹងប្រែថារលត់មិនសល់រលត់មិនសល់រលត់មិនសល់ក្នុងទីនេះលោកសំដៅទៅលើការរលត់ភ្លើងទុក្ខហើយនឹងរលត់ភ្លើងកិលេសហ្នឹងហើយអញ្ចឹងភ្លើងទុក្ខនឹងទុកនឹងលោកប្រៀបដូចជាភ្លើងអញ្ចឹងវាឆេះធ្វើឲ្យសត្វលោកនឹងវាត្រុតត្រោមធ្វើឲ្យសត្វលោកនឹងវាលំបាកវាប្រែប្រួលវាជួបបញ្ហាហ្នឹងហើយអញ្ចឹងភ្លើងទុកទាំងឡាយទាំងពួងត្រូវអស់គឺជាឈ្មោះនៃព្រះនិព្វានអញ្ចឹងនិព្វាននឹងអត់មានទុកអីទៀតទេត្រូវដុតត្រូវឆេះព្រោះវាជាអសង្កតធម៌ហ្នឹងហើយត្រូវរលត់នៅសក្តិទុកទាំងឡាយទាំងពួងហើយនឹងភ្លើងគឺកិលេសដែលព្រះអង្គប្រៀបថារាគៈគិនាទោសៈគិនាមោហៈគិនាភ្លើងគឺរាគៈភ្លើងគឺទោសៈភ្លើងគឺមោហៈដែលភ្លើងទាំងអស់នេះព្រះអង្គសម្ដែងថាជាភ្លើងដ៏ក្តៅគ្មានអីក្តៅជាងភ្លើងគឺកិលេសនឹងទៀតទេភ្លើងនរកឆេះមានព្រំដែនមានពេលវេលាដែលត្រូវបាត់តែភ្លើងកិលេសឆេះមនុស្សមកសង្សារវត្តមិនអាច
បញ្ឈប់បានកាលណាបារីមៈមិនតាន់កើតអញ្ចឹងក្តៅក្ហាយដុតជីវិតសត្វលោកនឹងឲ្យឆេះព្រោះកិលេសហ្នឹងអញ្ចឹងនិយមន័យពាក្យប៉ុណ្ណេះញាតិញោមអាចស្ដាប់បានទី1មិនមានទី2អស់ទៅទី3រលត់មិនសល់នេះប្រែមួយណាក៏មួយទៅញាតិញោមស្ដាប់បានតែបោឲ្យគេស្ដាប់ផងពាក្យមិនមានអីមិនមានអីតែនិយាយមិនស្រួលហ្នឹងគេយើងគេយល់ច្រឡំថាអីផ្សេងទៀតឡើយហ្នឹងហើយបើអាបន្តទៅទៀតទៅចូលនៅក្នុងចំណុចខ្លឹមនៃធម៌ហ្នឹងហើយយល់ញាតិញោមណាសំខាន់គឺតកតងនឹងការយល់ដឹងអំពីវិបស្សនាទាំង10អញ្ចឹងនៅក្នុងមេរៀនមង្គលនឹងផ្ដោតសំខាន់តកតងនឹងវិបស្សនាហើយនិស្សិតញ្ញាណជ្រៅជ្រៅដែលពិបាកក្នុងការបញ្យល់ហើយអាត្មានឹងក៏យល់មិនអស់នោះដែរបើមើលតាមគម្ពីរជាក់ស្ដែងនឹងគឺជ្រៅជ្រៅណាស់ហើយតម្រងអ្នកបដិបត្តិជាក់ស្ដែងទៅទៀតមិនងាយទេបើប៉ុន្តែអ្នកខ្លះគាត់ថារៀនទ្រឹស្ដីដោយពិបាកទៅអង្គុយបដិបត្តិមែនទេដោយស្រួលជាងនឹងហ្នឹងហើយទ្រឹស្ដីនេះបានមកពីណាទ្រឹស្ដីនេះបានមកពីអ្នកអនុវត្តតើយើងកុំគិតថាទ្រឹស្ដីផ្សេងហើយនឹងធัวដែលកើតនៅក្នុងខ្លួនរបស់យើងផ្សេងគ្នាណាតាមពិតធัวអស្ក្រាន់តែជាអសរទេណាមិនមែនជាធัวទេណាដោយអាត្មាកំពុងនិយាយពាក្យនិព្វានអីអីហ្នឹងមិនមែនជានិព្វានទេវិបស្សនាក្នុងកដាស់ហ្នឹងក៏មិនមែនជាវិបស្សនាដែរអនត្តានៅក្នុងកដាស់ហ្នឹងក៏មិនមែនជានិយមន័យធัวថាអនត្តាដែរបញ្ញាក៏មិនមែនជាស្លាយហ្នឹងដែរនឹងនិយាយពីការបញ្ញាហ្នឹងមិនមែននៅក្នុងស្លាយហ្នឹងដែរបញ្ញាពិតប្រកបនៅណាបញ្ញាពិតប្រកបនៅក្នុងខ្លួនរបស់យើងម្នាក់ម្នាក់តែអញ្ចឹងអ្វីដែលយកមកបកស្រាយការនិយាយនេះគឺវាមាននៅក្នុងខ្លួនមនុស្សយើងហើយនៅក្នុងអ្នកបដិបត្តិបានឃើញហើយលោកនិយាយមកអ្នកចងចាំក៏យកទៅសេរឿងហ្នឹងមកចឹងហើយពេលខ្លះយើងថាបដិបត្តិស្រួលជាងរៀនបើអញ្ចឹងមិនបាច់រៀនទេអង្គុយតែបដិបត្តិធម៌ទៅវាបានអស់ហ្នឹងហើយវាអត់ចឹងទេត្រូវមានទាំងពីរហ្នឹងញាតិញោមទាំងរៀនទាំងការបដិបត្តិស្រួលតែអ្នកមានឧបនិស្ស័យទេញាតិញោមបនិស្ស័យល្អហ្នឹងអង្គុយទៅឆាប់ឃើញចាំអីសំរាប់ជាតិមកហើយនិយាយទៅស្ដាប់តិញតួតរៀនតិញតួចទៅក៏ត្រាស់ដឹងលឿនទៅចឹងថាស្រួលចឹងទៅតែតាមពិតធัวសត្វតែមានសភាពជ្រៅជ្រៅទាំងអស់ឥឡូវនេះចូលមកសេចក្តីនឹងតែម្ដងតកតងនឹងវិបស្សនាកម្មដ្ឋានដែលជាគ្រឿងជំរះចិត្ត
ឲ្យស្អាតបរិសុទ្ធព្រះយោគីវិចរឬក៏អ្នកប្រាថ្នាដើម្បីរួចផុតចាកទុក្ខនោះក៏ចម្រើននៅវិបស្សនានឹងឲ្យបានជាកម្លាំងដូច្នេះក៏បដិបត្តិតាមនៃវិបស្សនាទាំង10នេះមានច្រើនទៀតតែសង្ខេបក្នុងនៃវិបស្សនា10អាចមានលើសនឹងទៅទៀតតាមពាក្យដែលលោកសំដែងនឹងអង្គធម៌នៅក្នុងវិបស្សនាទាំង10នោះទី1សមសញ្ញាគឺជាបញ្ញាពិចារណាឃើញសង្ខារដោយអនិច្ចំទុក្ខំនិងអនត្តាហ្នឹងហើយឬយើងហៅពាក្យភ្ជាប់គ្នាក៏បានដែរអញ្ចឹងនៅក្នុងចំណុចនេះសមសញ្ញានេះគឺជាញាណដែលឃើញនៅនាមរូបដែលកើតរលត់បន្តគ្នាហ្នឹងហើយឃើញសភាពកើតរលត់បន្តគ្នាដោយសភាពមិនទៀងជាទុក្ខនិងជាអនត្តាទូទៅគ្រប់សង្ខារទាំងអស់យើងហៅថាសមសណៈទុកអាសមសណៈអនិច្ចតោសមសណៈទុក្ខតោសមសណៈអនត្តាអនត្តតោក៏បានណឹងអញ្ចឹងរាល់សភាវៈដែលកើតបន្តគ្នាដែលប្រព្រឹត្តទៅដោយសភាពមិនទៀងកើតហើយរលត់ឧទាហរណ៍វិធ័យចិត្តដែលយើងកំពុងស្ដាប់អាត្មាបញ្យលហ្នឹងរលត់ទៅបដាបដាហ្នឹងស្ដាប់មួយនាទីមុនហ្នឹងរលត់ទៅអញ្ចឹងចិត្តថ្មីកើតតរទៅទៀតនាមរូបថ្មីបង្កើតតរទៅទៀតសោតវិញ្ញាណសោតប្រសាទរូបធម៌ដែលកើតរលត់ជាមួយនឹងចិត្ត17គណៈដែលមាន51អនុគណៈតូចនោះក៏រលត់ទៅដោយលឿនរហ័សហ្នឹងហើយហ្នឹងគឺអនិច្ចតាធម៌ញាតិញោមអញ្ចឹងបញ្ញាហ្នឹងឃើញការរលត់ដោយសភាពមិនទៀងនឹងមួយមិនឃើញព្រមគ្នាថាមិនទៀងផងទុកផងអនត្តាផងទេឃើញសភាវៈដែលល្អិតបំផុតជាទួនៃវិបស្សនាហ្នឹងណាយើងហៅថាវិបស្សនាហ្នឹងដែលអាត្មាប្រែធ្លាប់ប្រែញាតិញោមក៏ធ្លាប់ឮហើយថាជាការឃើញច្បាស់ឃើញប្រកបឃើញពិតណាឃើញពិតអញ្ចឹងក្នុងពេលដែលចិត្តរបស់យើងកំពុងកើតហើយរលត់ទៅបន្តគ្នានេះអ្វីដែលរលត់ទៅគឺភាពមិនទៀងអានឹងមិនទៀងក្នុងនាមធម៌ដែលយើងបានសង្កេតទៅតាមផ្លូវចិត្តរបស់យើងមិនទៀងហើយរបស់ដែលមិនទៀងហ្នឹងវាជាទុក្ខហ្នឹងហើយសមសណៈទុក្ខអ្វីដែលបន្តហ្នឹងវានឹងតាំងនៅមិនបានយូរទេវាទ្រាំនៅមិនបានទេហ្នឹងដោយសេចក្តីដោយអត្ថបៀតបៀនទុក្ខហ្នឹងបៃលណថោដែលយើងបានស្ដាប់មកហ្នឹងដែលអត្ថបៀតបៀនបៀតបៀននៅសភាវៈធម៌ហ្នឹងមិនឲ្យវានៅដដែលឧទាហរណ៍ស្ដាប់
យើងរលត់បាត់ភ្លេចបាត់អ្វីដែលកំពុងស្ដាប់ហ្នឹងព្រោះភ្លេចបាត់ហ្នឹងហើយឃើញទេវាជាទុកញាតិញោមវាជាទុកដោយសេចក្តីថាតាំងនៅវាអត់បានហ្នឹងហើយហើយដល់អ្វីដែលតាំងនៅមិនបានហ្នឹងយើងចាត់ទុកថាជារបស់ខ្លួនបានដែរអត់នៅក្នុងអលតលក្ខណៈសូត្រព្រះអង្គសួរវិខទាំងឡាយរបស់ណាមិនទៀងរបស់ហ្នឹងជាសុខឬជាទុកទុកខាងភន្តេបើពិតព្រះអង្គបានចម្រើនរបស់ហ្នឹងជាទុកហើយបើរបស់ហ្នឹងជាទុកយើងគួរប្រកាន់របស់ហ្នឹងថាជារបស់ខ្លួនទេណដ្ឋិភន្តេបើពិតព្រះអង្គបានចម្រើនមិនគួរប្រកាន់ថារបស់ខ្លួនទេមានអីតើជារបស់ខ្លួនទៀតបើវារលត់ទៅវាតាំងនៅមិនបានពីព្រោះវាកើតឡើងព្រោះបច្ច័យរបស់វាអញ្ចឹងបញ្ញានឹងចូលទៅឃើញលក្ខណៈបែបហ្នឹងញាតិញោមឃើញបែបហ្នឹងឃើញប្រែប្រួលអញ្ចឹងឃើញជាទុកអញ្ចឹងហើយយើងទៅប្រកាន់របស់ប្រែប្រួលនឹងថាជារបស់ខ្លួនហ្នឹងហើយអញ្ចឹងបញ្ញាទុនខ្ចីរបស់យើងនឹងប្រៀបដូចក្មេងលេងដីអញ្ចឹងញាតិញោមពីក្មេងធ្លាប់លេងដីឬក៏ធ្លាប់លេងតុក្កតាអាមែថ្មធ្លាប់ឃើញក្មួយថ្មលេងតុក្កតាវាយំនឹងក្មេងតុក្កតាជួរវាអង្គុយលេងលេងបាត់ដៃបាត់ជើងតុក្កតាហ្នឹងស្រាប់តែតុក្កតានោះវាទាញជើងធ្វើដាល់គេបកគេបកទាញទេស្រាប់តែរបូតជើងមកខាងវាយំណែយំប្រាប់អាយតុក្កតាខ្ញុំនឹងដាច់ជើងហើយធ្វើម៉េចវាដាក់វាអត់ចូលវិញណាដៃតូចនោះកំឡុងនេះចាស់រុញទៅមកវាជាប់ជើងវិញយំទៅចាត់ព្រោះតុក្កតាដាច់ជើងក្នុងរឿងនេះបញ្ជាក់ថាបញ្ញាមិនទាន់កើតប្រៀបដូចកូនក្មេងដែលប្រកាន់ដីប្រកាន់របស់ជួរហ្នឹងថាជារបស់ពិតហើយវាហួងហែងថារបស់ហ្នឹងត្រូវតែមាំមួនរបស់ហ្នឹងវាត្រូវតែអត់ខូចវាគិតថាអញ្ចឹងណាអញ្ចឹងវាយំដោយសារវាអត់ព្រមជាមួយនឹងរបស់ហ្នឹងថាហេតុអីបានវារបូតជើងវាអត់បានគិតថារបស់ហ្នឹងវាជារបស់ជួររបស់បដាសន្នអត់គិតអញ្ចឹងឯងរបស់ហ្នឹងវាខូចបាក់ដៃបាក់ជើងត្រាប់ប្រកាន់របស់ហ្នឹងថាជារបស់ខ្លួនវាត្រូវតែជាប់ហើយក៏យំតែយ៉ាងណាមិញក្នុងផ្នែករបស់ព្រះរាជបុគ្គលដែលលោកបានយល់ពីការពិតរបស់ធម្មជាតិលោកបានឃើញសត្វលោកដែលប្រកាន់អត្តាតួខ្លួននឹងដូចកូនក្មេងដែលប្រកាន់របស់ខ្លែងខ្លាយហើយប្រកាន់ថាជារបស់ពិតចឹងដែរហ្នឹងហើយឧទាហរណ៍ដែលយើងជួបប្រទះនឹងបញ្ហាក្នុងជីវិតរបស់យើងជួបឈឺជួបទុកហើយយើងបែរទៅជាលំបាករហូតដល់យំរហូតដល់គេងមិនលក់រហូតទៅដល់ពិបាកក្នុងការគ្រប់គ្រងខ្លួនឯងហ្នឹងអត់ឃើញសភាពមិនទៀងជាទុកនឹងជាអនាតារបស់ធម៌ហ្នឹងលោកឃើញថាយើងនឹងវាប្រកាន់ខុសពីការពិតដែលរបស់ហ្នឹងវាជារបស់បណ្ដោះអាសន្នហើយវាជារបស់ដែលកើតឡើងព្រោះបច្ច័យបណ្ដោះអាសន្នរឿងក្នុងរបស់មតូខ្លួនយើងសិតបណ្ដោះអាសន្នទាំងអស់ហ្នឹងញាតិញោម
មានស្អីដែលថាត្រូវពិតប្រកបទាំងអស់ទេប្រែប្រួលរហូតរាល់ថ្ងៃហ្នឹងញ៉ាញ់ថ្ងៃមួយថ្ងៃមួយខែមួយខែមួយឆ្នាំមួយឆ្នាំហ្នឹងអញ្ចឹងអាហ្នឹងបញ្ញាឃើញក្នុងខ្លួនរបស់យើងក៏ដូចជាធម្មជាតិក៏ដូចជាអ្វីៗទាំងអស់ជាមនុស្សជាសត្វជាសង្ខារដីក្រៅអំពីខ្លួនយើងហ្នឹងដូចតែគ្នាអញ្ចឹងរូបធម៌នាមធម៌ក្នុងលោកហ្នឹងគឺអញ្ចឹងកើតបន្តគ្នាក៏ប្រែប្រួលទៅរលត់ទៅដូចគ្នាអញ្ចឹងមានតែអីទេតែដែលយើងមិនសុខចិត្តដូចក្មេងប្រកាន់របស់បណ្ដាសន្នហ្នឹងថាជាមែនតែនអញ្ចឹងហ្នឹងហើយអញ្ចឹងសមសណញ្ញាណហ្នឹងគឺឃើញរូបធម៌និងនាមធម៌ហ្នឹងផ្លាស់ប្ដូរគ្នាជានិច្ចកាលជាមួយគ្នានឹងត្រៃលក្ខធម៌ហ្នឹងហើយជាមួយនឹងអាយុរបស់រូបជាមួយនឹងគណៈរបស់ចិត្តដែលប្រព្រឹត្តទៅហ្នឹងលឿនរហ័សញាតិញោមលឿនរហ័សតែចិត្តពី1ទៅ1បន្តគ្នាតៃតពវាំងទៅពវាំងកចលនៈទៅពវាំងកុបិឆេតៈទៅអីទៀតបញ្ញទ្វីរវចនៈទៅចក្ខុវិញ្ញាណទៅសម្បតិឆណៈពិចារណាទៅសន្តិរណៈសម្បតិឆណៈទទួលទៅសន្តិរណៈពិចារណាទៅវោធវណៈកំណត់ឬក៏កាត់ក្តីអារម្មណ៍ទៅយមនៈគេទទួលសោយទៅតតាតទៅក៏រលត់ទៅវិញទៀតទៅកើតថ្មីរហូតបន្តគ្នារាប់លានរាប់កោតប្រមាណនឹងបាននៃគណៈចិត្តហ្នឹងតែប៉ុណ្ណឹងការរលត់ការរលត់បន្តគ្នាដែលធัวនោះឯងទាំងរូបធัวដែលការរលត់ជាមួយនឹងចិត្តហ្នឹងប្រតិយជាអនិច្ចំទុក្ខំនិងអនត្តាហាមឃាត់អត់បានចាប់វាអត់បានមកប្រកាន់ថាចិត្តនឹងជារបស់ខ្លួនក៏វាមិនកើតបើជារបស់ខ្លួនវិញយើងអាចចាប់វាបានកុំឲ្យវារលត់ទៅស្ដាប់ធัวទាំងអស់ត្រូវចាំទៅកុំឲ្យភ្លេចរឿងក្នុងលោកដែលបានដឹងបាននៅហើយកុំឲ្យភ្លេចទៅវាចាំរហូតទៅមានអីទៅកើតអត់ហ្នឹងហើយហ្នឹងគឺចំណុចទី1ប៉ុណ្ណឹងចំណុចទី2តកតងនឹងឧទ្យពិយញ្ញាណដូចញោមបានសួរពីម្សិលមិញដែរពីពាក្យឧទ្យពិយញ្ញាណនេះ It's 9 o'clock ឧទ្យពិយញ្ញាណនេះគឺជាញាណបន្តពីសមាសនាញាណពិចារណាឃើញអនិច្ចំទុក្ខំអនត្តាអីហើយក៏ប៉ុន្តែមិនទាន់ល្អិតល្អន់ណាស់ណានោះទេត្រូវមានឧទ្យពិយញ្ញាណជាថ្នាក់នៃវិបស្សនាមួយទៀតដែលចូលទៅឃើញកាន់តែច្បាស់បន្តថែមទៀតឧទ្យពិយញ្ញាណហ្នឹងគឺឃើញការកើតហើយនឹងការរលត់នៃសង្ខារហ្នឹងហើយតាមរយៈភ្នែកត្រចៀកច្រមុះអណ្ដាតកាយនិងចិត្ត
អញ្ចឹងវិបស្សនាថ្នាក់នេះគឺជាវិបស្សនាបន្ថែមពីលើសមសញ្ញានឹងទៅទៀតដែលចូលទៅលៀងជំរះនៅអវិជ្ជាមិនឃើញនៅសង្ខារធម៌តាមសេចក្តីពិតដែលមានការកើតនិងការរត់លត់របស់បច្ច័យហ្នឹងហើយព្រះពុទ្ធព្រះអង្គទសារចំពោះអ្នកដែលឃើញព្រះអង្គសម្ដែងថាឃើញតែមួយគណៈនៃការកើតលត់ហ្នឹងហ្នឹងហើយប្រសើរណាស់ជីវិតដែលបានរស់នៅអ្នកដែលអត់បានឃើញនៅឧទ្ទយបញ្ញាញាណហ្នឹងมันឃើញការកើតរលត់របស់សង្ខារធម៌ហ្នឹងអ្នកដែលបានឃើញតែមួយគណៈទេណាប្រសើរជាងអ្នកអស់រស់នៅអស់រយនៃឆ្នាំដែលมันបានឃើញនៅការកើតនិងការរលត់អបសង្ឧទ្ទយបញ្ញាណអត់បានឃើញហ្នឹងរស់នៅអស់រយអស់ពាន់នៃឆ្នាំក៏ដោយมันស្មើនឹងអ្នករស់នៅមួយថ្ងៃបានឃើញនៅសច្ចធម៌នឹងមួយគណៈឃើញការកើតរលត់មួយគណៈអស្ចារ្យណាស់ញាតិញោមវិបស្សនានេះអស្ចារ្យណាស់សម្បីនៅក្នុងកាឡាមសូតហើយនឹងការសម្ដែងតកតងទៅនឹងការធ្វើទានពិសេសពិសេសហ្នឹងហ្នឹងហើយសម្ដែងព្រះអង្គសម្ដែងពីរឿងការធ្វើទានជាមួយប្រពុតមួយវិជ័យកពុតអើជាមួយអត់ទៅជាមួយរាប់ពីអ្នកអន់ទៅពីអ្នកអត់សិលពីអ្នកទ្រុសិលពីអ្នកមានទេរឆានមនុស្សអត់សិលមនុស្សទ្រុសិលមនុស្សមានសិលហូតដល់អ្នកកាន់សាសនាក្រៅពុទ្ធសាសនាប៉ុន្តែមានគុណពិសេសដោយឈានជាដើមធ្វើទានជាមួយនឹងព្រះរាជបុគ្គលតាមអភិសោតាព្រះរហន្តរហូតបានធ្វើជាមួយពុទ្ធព្រះវិជ័យកពុទ្ធធ្វើវិហារទានចំពោះសង្ឃបានណានៃរហូតដល់ចម្រើនមេត្តាចិត្តមួយរួចទឹកដោះគោរហូតដល់ចុងក្រោយនេះព្រះអង្គសម្ដែងអ្នកដែលបានឃើញនៅធัวដោយបញ្ញាឃើញមិនទៀងឃើញចិត្តຕົកឃើញអនត្តាធัวឃើញការកើតរលត់របស់រូបធัวនិងនាមធัวមួយគណៈនឹងប្រសើរជាងអ្នកធ្វើវិហារទានចំពោះសង្ឃដែលមកពីទឹះទាំង4ទៅទៀតនឹងពិសេសអញ្ចឹងញាតិញោមពិសេសការឃើញធัวហើយបញ្ញានឹងពីព្រោះអីគេថាពិសេសនេះព្រោះគោលដៅសំខាន់ទាំងអស់អ្នកធ្វើបុណ្យគ្មានអីដែលរួចផុតចាកទុកទេនឹងនិយាយពីដំណើររួចផុតចាកទុកហ្នឹងការធ្វើទានធ្វើអីទាំងអស់វាអាចទៅកាត់ព្រំដែលថាប្រសារនឹងត្រង់ណាការធ្វើទានអីអីហ្នឹងបើនិយាយពីបុណ្យហ្នឹងវាច្រើនហើយសម្រាប់ឲ្យកើតក្នុងសង្សារវត្តវិហារទានអីហ្នឹងគណនីបុណ្យបានទេគឺទានជាមួយប្រសង់អីជាដើមនេះអាចទៅកើតនៅក្នុងទេវលោកខ្ពស់ខ្ពស់សោយសុខសម្បត្តិអីច្រើនចឹងទៅប៉ិនប្រព្រឹត្តអំពីគុណនៃព្រះនិព្វានហ្នឹងភូមិឋានទាំងអស់ហ្នឹងទៅសុខអីកើតញាតិញោមហ្នឹងហើយវាគង់ត្រឡប់មកវិញហ្នឹងអញ្ចឹងបានតែពិសេសត្រង់ហ្នឹងបើនិយាយពីក្នុងវត្តដាក់គឺភាសាហើយប៉ិនតែនិយាយពីវិវត្តដាក់គឺបញ្ញាហ្នឹងការឃើញធัวហ្នឹងវាភាសាជាងការប្រព្រឹត្តទៅនៅក្នុងវត្តដាក់ជាក្នុងន័យហ្នឹង
អញ្ចឹងភាសាណាការឃើញដោយបញ្ញាហ្នឹងដែលយើងឃើញការការរលត់ពិតប្រកបដោយសភាវធម៌ហ្នឹងទៅញាតិញោមចិត្តរបស់យើងស្រួលច្រើនអប់រំឲ្យបានស្គាល់ច្បាស់ពីខ្លួនយើងទៅចិត្តហ្នឹងវាស្រួលច្រើនណាគេប៉ះពាល់គេធ្វើអីមកលើយើងហ្នឹងក៏ដូចជាចិត្តវាធូរដូចស្រាលដោះអាខ្លួនឯងចេញពីរឿងក្នុងលោកទៅដោយគិតថាសំបីតែខ្លួនឯងហ្នឹងក៏វាមិនមានដែរវាត្រឹមជាការតំណជាការប្រព្រឹត្តទៅរបស់រូបធម៌និងនាមធម៌គណៈចិត្តឯកាឡើងក៏ដឹងរឿងទៅគណៈចិត្តដេកលក់ក៏អត់ដឹងរឿងទៅហើយគណៈចិត្តយើងធ្វើអីផ្សេងយើងអានសភើយើងស្ដាប់ធម៌ណានិយាយអីនិយាយរឿងយើងក៏និយាយទៅជួយទៅទៅរឿងរបស់គេបាបរបស់គេក្រក់របស់គេចិត្តនឹងវាប្រព្រឹត្តទៅដោយស្រួលអ្វីដែលកំពុងកើតគណៈចិត្តដែលកំពុងកើតធ្វើរឿងអីមួយក៏ត្រឹមតែជានាមធម៌មួយបែបក្នុងការដឹងអារម្មណ៍ហ្នឹងឧទាហរណ៍កំពុងស្ដាប់ជានាមធម៌មួយបែបតាមយសោតវិញ្ញាណឬក៏ជាមហាកុសលចិត្តស្ដាប់ធម៌ហ្នឹងចឹងទៅហើយការស្ដាប់នៅក្នុងសោតវិញ្ញាណបញ្ញាដែលកើតក្នុងការស្ដាប់ជាសតតមយៈបញ្ញាជាញាណសម្បយុត្តក្នុងមហាកុសលហ្នឹងកើតហើយក៏វានឹងរលត់ទៅតែប៉ុណ្្នឹងឯងមានអីទៀតវាអស់អីត្រូវរឿងទេសរឿងទាស់ជួបរឿងអីក៏អត់បញ្ហាតិចម៉ែលើពីម្សិលមិញអញ្ចឹងជួបរឿងអីក៏អត់បញ្ហាពីព្រោះអីបញ្ញាកើតឡើងអ្នកណាអ្នកធ្វើសេចក្តីល្អអ្នកណាអ្នកធ្វើសេចក្តីអាក្រក់យើងវាចេះតែទាស់ខ្លាំងទាស់ច្រើនព្រោះយើងអត់មានបញ្ញាឃើញអំពីការកើតរលត់របស់ធម៌ហ្នឹងអកុសលមុនកើតអកុសលក្រោយកើតអកុសលកំពុងកើតតើបញ្ញារបស់យើងតាមដឹងដែរទេក្នុងនោះប្រព្រឹត្តទៅដោយសតិប្បដ្ឋានវិបស្សនាផងដែរដែលមានសតិតាមតាន់នៅសភាវៈហ្នឹងដែលកំពុងកើតកំពុងរលត់ហ្នឹងជាអ្វីដឹងហ្មងហ្នឹងខ្ញុំដឹងហ្មងនឹងដល់អប់រំច្រើនទៅសតិក្នុងថ្នាក់សតិប្បដ្ឋានហ្នឹងកើតរឿយៗទៅចាំបានងាយសូវទៅមកណាកិច្ចមិនបានទេពុទ្ធជននៅនៅមានកិលេសប៉ុន្តែបើយើងរៀនយល់ពីខ្លួនឯងដកនៅអាស្អីប្រកាន់ថាជាយើងនៅក្នុងនឹងហើយវិធូគ្រប់រឿងញាតិញោមដូចដកបលាចេញពីត្រង់អញ្ចឹងដូចខ្វេះដំបៅចេញពីចិត្តអញ្ចឹងឃើញវាសភាពស្រួលខ្លួនហ្នឹងខ្ញុំស្រួលស្រាលចិត្តស្រាលច្រើនហើយនេះតើឃើញដោយការសង្កេតពិនិត្យខ្ញុំមិនទិញចាំមាត់មិនកុំងាយយល់ដែរបើអត់ពិចារណាកន្លែងហ្នឹងជួបរឿងនៅតែបញ្ហារហូតណាស់ទាស់នៅក្នុងចិត្តរបស់យើងជានិច្ចកាលពីព្រោះចាំមាត់ដែលរឿងតែងធរដែលរឿងចាំធរអីហ្នឹងបើបញ្ញាអត់តន់ចូលកន្លែងហ្នឹងគ្រាន់តែចាំសោមនស្សសហកតាំងរាប់ចិត្តសោមនស្សមាណពេខាប្រមាណវេទនាប្រមាណអត់ដែលគិតពិចារណាដោយអំណាចនៃបញ្ញាហ្នឹងទេតែតែងចាំឈ្មោះមិនមែនអហេតុកៈចិត្តមាណលោកុត្តរៈចិត្តមាណឌួង
វេទនាមានប្រមាណនៅក្នុងចិត្តសោមនស្សមានប្រមាណនៅពេខាប្រមាណចិត្តសក្សំប្រយុទ្ធប្រមាណបញ្ញាវាអត់តាន់កើតព្រោះចាំអញ្ចឹងទេហ្នឹងគ្រាន់តែជាសញ្ញានៃការចាំឯងតែបញ្ញាក្នុងការកើតមិនមែនជារឿងចាំសោតចំនួនសោមនស្សប្រមាណពេខាប្រមាណជាកតៈប្រមាណជាកតៈវិបាកប្រមាណជាកតៈឧបេខាប្រមាណពេលខ្លះវាគ្រាន់តែជាការចាំអញ្ចឹងនៅពេលដែលជួបរឿងជួបបញ្ហានេះបញ្ញាឃើញការកើតឡើងរបស់រូបធម៌ឧបមាថាគេជេរយើងនិយាយអាក្រក់ពីយើងក្នុងពេលហ្នឹងស្អីអ្នកលើសតវិញ្ញាណសតវិញ្ញាណកើតឯងកើតព្រោះអីកើតព្រោះសត្វទីរំសតវិញ្ញាណលើគេជេរហ្នឹងដោយសារអីព្រោះមានសោតប្រសាទនាំឲ្យសោតប្រសាទនឹងបាននាំឲ្យសោតវិញ្ញាណនឹងលើបានអីទៀតតាមរយៈនៃលំហនៃអាកាសអត់មានអីទាំងគតុកមកយើងប្រសិនបើយើងនៅក្នុងផ្ទះរបស់យើងបិទបង្អួចចិត្តចិត្តបិទទ្វារចិត្តអ្នកនៅផ្ទះចិត្តខាងយើងលួចនិយាយដើមយើងនៅក្នុងបន្ទប់ក្បែរគ្នាប៉ុន្តែខ្យល់វាអត់ចូលមកទេលំហនៃអាកាសអត់ចូលទេអ្នកឯងនិយាយដើមខ្ញុំមកយប់ទល់ភ្លឺក៏ខ្ញុំអត់ឮដែរពីព្រោះហេតុរបស់សោតវិញ្ញាណវាអត់បានចូលមកកាន់សោតប្រសាទអញ្ចឹងសោតវិញ្ញាណជាអកុសលវិបាកព្រោះគេនិយាយដើមអត់បានឮអ្នកណាអ្នកឮសោតវិញ្ញាណយើងនៅក្នុងសោតវិញ្ញាណទេហើយសោតវិញ្ញាណនឹងវាដឹងដោយសារអីដឹងដោយសារមានបច្ច័យរបស់វាហ្នឹងបច្ច័យវាអត់គ្រប់អត់ឮណានិយាយនិយាយទៅដល់តែពេលបច្ច័យវាគ្រប់គ្រាន់វាឮគេនិយាយអាក្រក់ពីយើងពេលនោះសោតវិញ្ញាណធ្វើការដឹងនៅសតិរមនោះបញ្ជូនព័ត៌មានឲ្យគណៈចិត្តក្នុងមโนទ្វារវិថីបានដឹងក្នុងពេលនោះមโนទ្វារវិថីបានកើតឡើងថាគេជ័យអញសន្និមត្តតួបុគ្គលម្នាក់ទៀតជ័យអញក្នុងពេលនោះចាប់យកសក្តិប្រកាន់ថាទៅបដិខៈសក្តិថ្នាំងថ្នាក់តោសមូលចិត្តកើតឡើងក្នុងពេលនោះមានបញ្ញាទេបញ្ញាកើតឡើងក្នុងការកំណត់ដឹងថាសោតវិញ្ញាណបានលើហើយតោសមូលចិត្តកើតឡើងព្រោះតិចនឹងបានលើមានបានកំណត់ដឹងណាអត់អញ្ចឹងឆេះភ្លាមដុតនៅហរតីគឺបេះដូងរបស់ខ្លួនឯងឆេះប្រាមកមកទប់លែងបានញ័រសាច់ដេកមលក់ញ៉ាំបាយចូលប្រមូលរឿងរ៉ាវបោកផ្សំពីដើមពីណាពីណីមកញ៉ៃអស់អញធ្លាប់ធ្វើល្អអញ្ចេះអញធ្លាប់ហ្នឹងហើយធ្វើល្អជាមួយអញធ្លាប់ជួយអញធ្លាប់ឧបត្ថម្ភអញជាអ្នកមានគុណអញចេះអញចុះចេញមកទាំងអស់ឃើញទេក្នុងពេលហ្នឹងមានការបញ្ញាណាអាទន្ទិញមេរៀនប្រមាណអាចាំសោមនស្សប្រមាណអាបញ្ញាកើតក្នុងចិត្តសក្ដិមានឃើញណាវាឃើញតែរឿងគេជេរនោះមានបានឃើញការកើតរលត់របស់ធម៌ក្នុងពេលហ្នឹងតើសោតវិញ្ញាណរបស់យើងលើនឹងជាអីជាយើងហ៎អក្សរវិបាកព្រោះកម្មជាបច្ច័យនោះមានបានឃើញណាព្រោះសោតប្រសាទរបស់យើងជារូបធាតុអដឹងអីនឹងមានបានឃើញណា
េណាអញ្ចឹងឃើញកន្លែងនេះអស្ចារ្យញាតិញោមអស្ចារ្យធัวមិនអស្ចារ្យកពីនឹងចាំនឹងទេគឺអស្ចារ្យក្នុងផ្លូវគំនិតដែលកើតឡើងអសតវិញ្ញាណនៃកើតនេះកើតឡើងព្រោះបច្ច័យហើយជានាមធម៌មួយបែបតោសមូលចិត្តក៏ដោយបើថាកើតហើយកើតទៅនៃបញ្ញានឹងការតោសមូលចិត្តជាអីជានាមធម៌មួយបែបដែលថ្នាំងថ្នាក់ជាមួយនឹងអនិច្ចារម្មណ៍អនិច្ចារម្មណ៍ហ្នឹងគឺពាក្យជេរបស់អ្នកដតីពាក្យរិះគន់របស់អ្នកដតីហ្នឹងជាសភាវៈមួយបែបដែលគេនិយាយឲ្យសម្លេងហ្នឹងរលត់បាត់ហើយណានិយាយក្នុងម៉ោងមុនឥឡូវហ្នឹងម៉ោងនេះមានសម្លេងហ្នឹងលឺណាទៀតចុះមនោទ្វាខំយកមកត្រេះរិះពិចារណាពាក្យសម្ដីហ្នឹងមកធ្វើអីច្រើនម៉េចរូបធម៌នាមធម៌ចិត្តដឹងជានាមធម៌សម្លេងដែលបានលើជារូបធម៌សម្លេងនឹងគួរស្អប់ទេសម្លេងជាវត្ថុអត់ដឹងអីដោយសារចិត្តមនុស្សអ្នកបង្កើតចិត្តតច្ចរូបបង្កើតនៅសត្វតសត្វតហ្នឹងវាកើតពីសមុដ្ឋានកើតពីឧតុជាសមុដ្ឋានកើតអំពីចិត្តជាសមុដ្ឋានប៉ុន្តែបើយើងដកចំណុចទាំងពីរនឹងចេញឧទាហរណ៍ថាសម្លេងឡានបែកកង់ទុបភូមិសម្លេងហ្នឹងឮមកតិចយើងខ្លាំងណាស់ជួនកាលយើងភ្ញាក់ជួនកាលអីទៀតប៉ុន្តែយើងអាចបានទៅខឹងជាមួយកង់ឡានផ្ទុះទេពីព្រោះយើងគិតថាសម្លេងហ្នឹងវាអត់មានអ្នកណាធ្វើឲ្យយើងឬក៏សម្លេងហ្នឹងអត់មានធ្វើដើម្បីឲ្យយើងនៅសុខសុខរន្ទះបាញ់ភូមិឬគោលន់លើមេឃក្តឹងភ្ញាក់អូគោលន់មេឃរត់ភ្លៀងយើងមានបានទៅខឹងជាមួយគោលន់ណាអ្នកធ្វើស្រែឬគោលន់សុបាយចិត្តពីព្រោះអីក្នុងពេលហ្នឹងមនោទ្វាររបស់យើងគិតថាសម្លេងនោះគឺជាសម្លេងគោលន់ដែលអត់មានបញ្ចូលចិត្តនៅណាម្នាក់ដើម្បីធ្វើឲ្យយើងឮសម្លេងហ្នឹងឯងក្នុងពេលហ្នឹងយើងអត់បានគិតថាគោលន់ហ្នឹងពេលដាក់អញឮយើងមានបានទៅបដោតទៅខឹងជាមួយគោលន់ទៅខឹងវរន្ទះបាញ់ក្តឹងក្តាំងហ្នឹងឯណាមានសុបាយចិត្តអើទៅគោលន់ភ្នែកតោមទះបាញ់ហ្នឹងភ្លៀងចិត្តមកមានសុបាយចិត្តលៀងពីងត្រៀមទៀតផងមួយទៀតមិនមែនជាសម្លេងដែលកើតចេញអំពីឧតុជាសមុដ្ឋានទេជាសម្លេងដែលកើតពីចិត្តគេនិយាយមកកាន់យើងជាសត្វតិរមជាសត្វរូបដែលកើតព្រោះចិត្តជាបច្ច័យក្នុងពេលនោះយើងក៏បានបោបាច់ក្នុងចិត្តរបស់យើងវាប្រមូលផ្ដុំរឿងទាំងអស់មកបញ្ចូលថាសម្លេងដែលបានលើនឹងមកពីអ្នកដតីគេស្អប់អញមកពីអ្នកដតីគេមិនពេញចិត្តរបស់អញអញ្ចឹងក៏ទាញយកអាចិត្តរបស់អ្នកដតីបោកជាមួយនឹងសត្វតិរមហ្នឹងរួមសំមិនបានគិតថាវាជាសត្វរូបជាសម្លេងត្រឹមតែជាសម្លេងទេយើងបោកបាច់បោកជាមួយចិត្តរបស់អ្នកនិយាយមកកាន់យើងអញ្ចឹងអាចបានប្រົບយកសម្លេងហ្នឹងទេតែបើគិតអំពីអារម្មណ៍របស់សោតវិញ្ញាណណាអាចមានខ្វល់តែចិត្តរបស់នរណាទេគឺជាសត្វតិរម្មទៅប៉ុណ្ណឹង
ហើយសតិរមហ្នឹងដែលមកលើមកយើងហ្នឹងមិនមែនជាចិត្តរបស់អ្នកដតីទៀតចិត្តអ្នកដតីញ៉ាំងសំឡេងឲ្យលើបន្ទួសតិរមជារលកសំឡេងដែលមិនមានអីរារាំងមកកាន់សតវិញ្ញាណរបស់យើងក៏លើទៅចឹងនេះចឹងឲ្យបាននៅក្នុងពាយៈតែព្រះអង្គសម្ដែងមកពាយៈឲ្យឃើញត្រឹមឃើញលឺត្រឹមលឺឯជាដើមហ្នឹងសតេសតមតាំងពវិសតេណាកន្លែងហ្នឹងអញ្ញយប៉ុន្តែចិត្តរបស់យើងវាប្រមូលរងអស់មកប្រមូលមិនត្រឹមឲ្យឃើញសម្លេងហ្នឹងទេប្រមូលក្នុងពេលហ្នឹងដោយសារឯងបានប្រមូលអញ្ចឹងបញ្ញាវាអត់កើតអញ្ចឹងបានឲ្យរៀនយល់ពីរូបធម៌នេះមកធម៌ហ្នឹងដែលអាត្មាបង្រៀនអីហ្នឹងពេលខ្លះអាត្មាមិនពេលខ្លះអាត្មាមិនផ្ដោតឲ្យរឿងរាប់ស៊ីជម្រៅអីប្រមាណនេះហ្នឹងហើយអាត្មាផ្ដោតទៅលើឲ្យមនុស្សឲ្យញាតិញោមរៀនធម៌ហ្នឹងឲ្យយល់សុភាវៈរៀនអវិធម៌ហ្នឹងរឿងរាប់ហ្នឹងគ្រាន់តែយល់ខ្លះខ្លះទៅបានហើយអាត្មាមិនឲ្យរាប់ញ៉ែញ៉ាយច្រើនពេកឈឺក្បាលទេរៀនរាប់ឬក៏ញ៉ែញ៉ាយខ្លះពេលច្រើនរៀនយូរស្មុគស្មាញណាញោមរៀនខ្លះមានណាមានអ្នកញោមប្រាប់អាត្មាគិតយូរឈឺក្បាលតែគិតបានក៏គិតទៅអាត្មាមិនថាអីទេគិតបានក៏ល្អទៅតែពេលខ្លះឈឺក្បាលដែរណាតែបើរៀននឹងការបញ្ញាយល់ដឹងក្នុងសភាវៈធម៌អត់ឈឺក្បាលទេញោមរៀនឲ្យសប្បាយចិត្តក្នុងការបដិបត្តិឃើញនៅធម៌ហ្នឹងសំឡេងជេររលត់សញ្ញាជាអ្នកចាំបញ្ញាមិនអាចកាត់សេចក្តីហ្នឹងហើយចឹងបើនេះអាយញញោមណាចឹងនិយាយចឹងញញោមស្ដាប់បានណាអាត្មាចេះនិយាយទៅព្រោះម្នាក់ឯងណាញោមក្នុងឋានមិនស្ដាប់បានខ្លះទេញញោមស្ងាត់ឈឹងចឹងឯហ្នឹងនឹងឯងពុំមានអ្នកកូនសាអភិធម្មរត់ចោលថ្នាក់ច្រើនដែរពីមុនមករៀនរាប់ចុះរាប់ឡើងឈឺក្បាលលោកម្ចាស់ហើយរៀនធម៌យូរយូរទៅកណាតែរៀនឲ្យកើតបញ្ញារៀនយូរទៅស្មុកទៅមិនឯងពិបាកជាងរៀនគណិតវិទ្យាទៀតណាខ្លះរត់បាត់អស់ច្រើនអ្នកភ័យសារម្នាក់តាំងយូរហ្នឹងណាហ្នឹងឯងថារៀនយូរឈឺក្បាលមានអាកន្លែងអត់ឈឺក្បាលអាកន្លែងណាដែលគិតទៅវាស្មុកពេកគិតដល់ទៅក៏ញោមសម្រាកខ្លះទៅសំខាន់កើតបញ្ញាតើកើតបញ្ញាអត់ឈឺក្បាលទេហើយបញ្ញាហ្នឹងនៅត្រង់ណា
អាកន្លែងស្មុកស្មាញគណៈចិត្តស្មុកស្មាញហ្នឹងមានបញ្ញាការអត់អត់ទេអញ្ចឹងត្រូវមើលឡើងវិញថាស្មុកស្មាញដោយសារអីនៅពេលហ្នឹងដោយសារកម្រិតរបស់យើងហ្នឹងវាបោកបាច់ផ្សំពីនេះពីនោះមករឿងនេះរឿងនោះផងទៅរឿងរស់ស៊ីរឿងការងារហត់ផងទៅហើយមានពេលស្ដាប់បន្តិចចាំកន្លែងស្មុកស្មាញតែធ្វើការនឹងហត់ផងមកបោកផ្សំរឿងគិតញេញាយនឹងធរនឹងទៀតកាន់តែ stress មែនតើតាមស្ដាប់ធរឲ្យស្ងប់ឲ្យស្ដាប់ទៅគិតឈឺក្បាលថែមទៀតហ្នឹងហើយអញ្ចឹងអឺមិនដឹងឯងខ្ញុំបងអឺបន្តទៅញៀនបន្តទៅទៀតភាំងកញ្ញាភាំងកញ្ញានេះគឺភាំងកហ្នឹងគឺឃើញកែបែកធ្លាយអញ្ចឹងញៀនលំដាប់បន្តទៅនេះគឺអតិយបញ្ញាញៀនបានឃើញការកាត់រលត់របស់ធម៌នឹងហើយក៏ធ្វើឲ្យខណៈចិត្តនឹងឯងឃើញកាន់តែច្បាស់អំពីការបែកធ្លាយនៃរូបធម៌និងនាមធម៌នឹងកាន់តែច្បាស់ហ្នឹងហើយទី2ហ្នឹងគឺឃើញការរលត់ដល់ទី3នេះឃើញអាការបែកធ្លាយហ្នឹងយ៉ាងពិតប្រាកដហ្នឹងហើយសក្តីប្រកាន់មមចំពោះសភាវៈធម៌ទាំងឡាយដែលបុគ្គលបានសន្សំជាយូរណាស់មកហើយក្នុងសង្សារវដ្តហ្នឹងក៏ដោយអំណាចនៃអវិជ្ជានិងតណ្ហាដែលមានការប្រកាន់តួខ្លួនហ្នឹងហើយអត់មានឃើញការកើតរលត់ហើយឃើញការកើតរលត់ហើយក៏បញ្ញានឹងមិនបានកើតឡើងក្នុងពេលនោះក៏មិនបានឃើញការបែកធ្លាយនៅសច្ចធម៌ព្រោះអវិជ្ជាហើយនឹងតណ្ហាប្រកាន់មមដោយការមិនយល់នៅសភាវធម៌នឹងផងហើយដោយការប្រកាន់មមព្រោះតណ្ហាផងដល់ប្រៀបហើយយើងឃើញថារូបធម៌និងនាមធម៌នេះប្រៀបដូចជាដុំពពុះទឹកដុំពពុះទឹកហ្នឹងវានៅរហូតទេថាអត់ទេវានឹងបែកធ្លាយដូច្នេះបញ្ញាដែលបានឃើញយ៉ាងជាក់ច្បាស់ថាដុំពពុះទឹកมันខុសពីរូបធម៌និងនាមធម៌ដែលមាននៅក្នុងខ្លួនរបស់សត្វលោកឡើយសត្វលោកហ្នឹងគឺយើងអស់គ្នាតែការសន្និមត្តបុគ្គលកបុគ្គលខឬក៏មនុស្សនៅលើពិភពលោកហ្នឹងណាដូច្នេះបញ្ញាដែលឃើញការបែកធ្លាយហ្នឹងដូចដុំពពុះទឹកអញ្ចឹងត្រូវតែបែកហើយបែកហ្នឹងដោយសារអីពីព្រោះបច្ច័យរបស់ពពុះទឹកវាមានពពុះទឹកហ្នឹងឡើងប្រូចទៅត្រូវរលកវាយមកបែកទៅត្រូវខ្យល់ពីលើមកវាយទៅក៏បែកទៅឬក៏រុញទៅវាប៉ះជាមួយនឹងរលកទឹកផ្សេងទៀតឬក៏ប៉ះជាមួយនឹងសំរាមទឹក
តែមាននៅក្នុងទឹកហ្នឹងវាគង់តែនឹងបែកយ៉ាងណាមិញបញ្ញាដែលបានចូលទៅដកនៅអវិជ្ជានិងតណ្ហាដែលប្រកាន់មាំនៅក្នុងតួខ្លួនដែលប្រកាន់នៅសង្ខារធម៌ថាជារបស់ខ្លួនហ្នឹងក៏ត្រូវដកចេញហ្នឹងហើយដកចេញដោយឃើញយ៉ាងជាក់ច្បាស់ថាសង្ខារធម៌ទាំងឡាយហ្នឹងមានការបែកធ្លាយទៅជាទីបំផុតមិនដល់ស្លាប់ទៅណាគណៈចិត្តក្នុងបច្ចុប្បន្នហ្នឹងចិត្តកើតឥឡូវហ្នឹងវាលុតឥឡូវហ្នឹងហើយមានតែប្រកាន់មាំអីចំពោះការរលត់ទៅទៅហាមិនបានញាតិញោមទៅហាមិនបានហាមិនរូបធម៌នាមធម៌ហ្នឹងគណៈចិត្ត17កើតហើយគ្រប់អាយុរបស់វារលត់ទៅរូបដែលការរលត់ជាមួយនឹងចិត្តហ្នឹងហ្នឹងហើយគណៈចិត្តតូចគណៈចិត្តធំឯហ្នឹង51អនុគណៈឯហ្នឹងទៅអស់ហើយមានតុបណាឈ្នះកើតលត់កើតលត់កើតលត់អញ្ចឹងក្នុងទីនេះมันបានផ្ដោតទៅលើការកើតទេប៉ុន្តែយល់ច្បាស់អំពីការរលត់ថាវាពិតនឹងរលត់ទៅគ្មានអីដែលអាហាមគាត់បានហ្នឹងហើយហ្នឹងគឺជាបញ្ញាមួយប្រភេទទៀតដែលមានឈ្មោះថាភង្គញ្ញាណទី4នេះភយតបឋានញ្ញាណឬក៏សភៅខ្លះនោះសេភយញ្ញាណសេខ្លីអញ្ចឹងក៏មានដោយក្នុងន័យថាពិចារណាឃើញទោសក្នុងសង្ខារហើយក៏មានការភ័យខ្លាចចំពោះសង្ខារធម៌ហ្នឹងដែលបីដូចជារងើកភ្លើងដែលក្តៅអញ្ចឹងគណៈចិត្តនឹងឯងក៏វិបស្សនាញាណនឹងកើតឡើងអាស្រ័យលើការចម្រើនរឿយរឿយអញ្ចឹងទៅក៏ឃើញភ័យបងភ័យចំពោះសង្ខារធម៌ទាំងឡាយហ្នឹងដូចជាភ្លើងកំពុងឆេះយ៉ាងក្តៅសន្ធោរធិសន្ធោសន្ធើហ្នឹងហើយមិនក៏បីគួរដល់ការប្រកាន់មាំអីទៅទេហ្នឹងហើយអាស្រ័យវិបាកចិត្តដែលបានទទួលដឹងអារម្មណ៍រាល់ថ្ងៃហ្នឹងចឹងនឹករលឹកដល់សង្ខារធម៌ទាំងឡាយហ្នឹងវានាំឲ្យក្តៅក្ហាយច្រើនណាស់ញាតិញោមចឹងអ្នកដែលចម្រើនវិបស្សនាហ្នឹងរមែងឃើញទោសឃើញទោសក្នុងសង្ខារច្រើនទៅអត់មានអីរឿងដែលថាត្រូវជាប់ស្អិតទេញាតិញោមមានតែរឿងដែលគួរឲ្យខ្លាចប៉ុន្តែយើងអត់មានបញ្ញាកើតឡើងយើងសប្បាយយើងសប្បាយលោកឲ្យពិចារណាដូចភ្លើងកំពុងឆេះក្បាលអញ្ចឹងយើងរាល់ថ្ងៃហ្នឹងហាក់ដូចជាអត់បានឃើញទេដល់ភ្លើងឆេះផ្ទះហ្មងបានយើងថាហ្នឹងវាឆេះមែនតើវាភ័យមែនតើប៉ុន្តែឆេះក្នុងរូបរាងកាយរបស់យើងរាល់ថ្ងៃយើងអត់បានដឹងថាវាឆេះដោយរបៀបណាទេមានឆេះណាសប្បាយរហូតតែតាមពិតជីវិតរបស់យើងហ្នឹងវាគួរឲ្យភ័យប៉ុណ្ណាទៅញាតិញោមគួរឲ្យភ័យហើយវាមានទោសច្រើនទៀតផងនៅក្នុងរាងកាយក្នុងរូបរាងកាយរបស់យើងនេះហើយគ្មានអីត្រូវសល់ទេវាឆេះរហូតឆេះដោយអកុសលចិត្ត
ឆេះដោយវត្ថុខាងក្រៅនិងឆេះដោយផ្លូវចិត្តខាងក្នុងរបស់យើងណាវាតំពាស៊ីទៅជានិច្ចហើយក្នុងសង្ខារហ្នឹងទីបំផុតទៅវាជាអ្នកសម្លាប់យើងបំផ្លាញជីវិតរបស់យើងមិនផ្លាញតែយើងទេផ្លាញម៉ែឪយើងឪពុកម្ដាយយើងកូនយើងប្រពន្ធយើងប្តីយើងដោយសារសង្ខារញញុំណាអ្នកហ្នឹងអ្នកសម្លាប់ឪពុកម្ដាយយើងអ្នកសម្លាប់ញាតិសន្តានយើងទៅអស់ហើយទីបំផុតទៅទីសម្លាប់យើងទៀតទីជាឆេះអស់ហើយញញុំចឹងបានថាឃើញទុក្ខនៅក្នុងសង្ខារហ្នឹងវាអត់មានអីទេវាអត់មានអីគួរដឹងគុណណាអត់មានអីឃើញជាគុណនៅក្នុងសង្ខារនៅពេលដែលបញ្ញាកើតឡើងហ្នឹងនិយាយហ្នឹងវាដូចជាពិបាកក្នុងការបយលបណ្ដោះដល់បញ្ញាកើតមកបានយើងឃើញថាសង្ខារហ្នឹងវាជាទុក្ខច្រើនប៉ុណ្ណាទុក្ខច្រើនណាស់ហ្នឹងយើងនិយាយទៅដល់ការស្លាប់ជាចំណុចគោលដៅចុងក្រោយមួយនៃជីវិតបណ្ដោះនៃជីវិតរបស់មនុស្សលោកណាប៉ុន្តែជីវិតបច្ចុប្បន្នក្នុងការរស់នៅរាល់ថ្ងៃនេះវាឲ្យសុខយើងត្រង់ណាខ្លះហើយដើម្បីបានសុខហ្នឹងយើងត្រូវពិបាកវេទនាប៉ុណ្ណាខ្លះឧទាហរណ៍គ្រាន់តែបាយឆ្ងាញ់មួយពេលតែយើងត្រូវការស្អីខ្លះដើម្បីឆ្ងាញ់មួយពេលបើប្រសងទៅទៅបិណ្ឌបាតអញ្ចឹងទៅហត់អានឹងហត់នឹងមានទៅហត់អីប្រមាណវាស្រួលផងទេគាត់ណែមកហត់មួយម៉ោងកន្លះម៉ោងអីហ្នឹងបានមួយបាតមកវិញប៉ុណ្ណឹងក៏ហត់ដែរដែរជឿជើងមកហត់ដែរហ្នឹងអាហ្នឹងដើម្បីចាំមួយពេលជឿញាតិញោមធ្វើការមួយថ្ងៃប្រហែលម៉ោងគេញោមទៅសេខមិនញោមនៅថៃខមិនថាម៉េចមិនឃើញទៅសេអីណាទៅអ្នកទៅសេញោមធ្វើការនៅថៃហ្នឹងមានកូនបួស2នាក់នៅមនីរដ្ឋទាំង2អង្គតើនឹងប្រឡងធ្លាក់អីជាប់ហ្នឹងអត់ឈ្មោះតើណាគាត់ថាស្ដាប់បដាធ្វើការហត់ណាស់ហត់ធ្វើការនៅស្រុកថៃហ្នឹងហើយអាចឆ្លៀតពេលស្ដាប់ធរបានខ្លះទៅអញ្ចឹងពិបាកញញុំពិបាកច្រើនដើម្បីតម្រូវការតែខ្លួនឯងម្នាក់ហ្នឹងវាពុលទុកគេពុលទុកឯងហើយពិបាកវេទនាសັບគ្រប់ដើម្បីកាពះមួយនេះណាចិញ្ចឹមខ្លួនឯងផងចិញ្ចឹមប្តីផងចិញ្ចឹមកូនចិញ្ចឹមឪពុកម្ដាយអីយ៉ាងណាទៀតអ្នកខ្លះទទួលអំរែកយ៉ាងធ្ងន់ហត់នឿយខ្លាំងណាស់ប៉ុន្តែអត់បានឃើញទោសទេអាភាពលំបាកធ្វើការលំបាកមួយថ្ងៃអ្នកខ្លះ8ម៉ោងអ្នកខ្លះរហូតដល់ជាង10ម៉ោងអ្នកធ្វើការនៅថៃខ្លះ8ម៉ោងហើយឆ្លៀតថែម3ម៉ោងទៀតក៏មាន4ម៉ោងទៀតក៏មានគេថាថែមអូណាធ្វើការបានលុយថែមហត់ហើយញញុំហត់ប៉ុណ្ណឹងហើយមកវិញជួងកាលទៅទិញសាបៀមួយកំប៉ុងពីរកំប៉ុងមកជុលកៅជាមួយប្តីជាមួយមិត្តភក្តិសប្បាយមួយម៉ោងពីរម៉ោងថែមទៀតដេកលក់ទៅពងផឹកពងអីហ្នឹងគេថាអូអស់ហើយមានបានຕົកណាទៀតភ័យបាត់ຕົកហ្នឹងឡើងឃើញຕົកណាដល់ទៅធ្វើការហត់ទៀតមកវិញ
អើកំពុងធ្វើការហ្នឹងគេទៅគិតអូយហត់អីហត់មែនណាមកវិញជប់លៀងអីខ្លះទៅភ្លេចអាຕົកហ្នឹងទៀតស្អែកឡើងទៅទៀតហ្នឹងហើយធ្វើយូរយូរទៅប្រឹងដើម្បីបានលុយទិញយកអាត្មាអីហ្នឹងធ្វើតាំងពីអាត្មាកាត់បានរំហានខែអត់មានកិត្តិស័យខ្ចីទិស័យអីប៉ុន្តែដល់ពេលវ័យចាប់ផ្ដើមចាស់ទៅចាប់ផ្ដើមស្ដាយខ្លួនឯងនេះវាឈឺច្រើនដល់ឈឺច្រើនឃើញຕົកហើយឃើញຕົកកាន់តែច្រើនប្រឹងពីក្មេងច្រើនពេកហើយប្រឹងហើយមិនមែនបានធ្វើអ្នកមានអីកើតទៀតប្រឹងដោយកម្លាំងបាយហើយនិងប្រឹងដោយបញ្ញាវាមាននេះណាអ្នកធ្វើស៊ី5អ្នកថាស៊ី100ណាធ្វើដោយកម្លាំងបាយហ្នឹងមិនងាយទេធ្វើដោយអត់បញ្ញាហ្នឹងហត់នឿយឈឺវេទនាដល់ពេលចាស់ទៅអាពេលនៅក្មេងយាយចង់បានសេវាលុយមិនបានដេកមិនពួនមិនឲ្យទៅបានលុយដល់ពេលចាស់បន្តិចត្អូនគ្រប់គ្នានឹងយើងអត់បានថែសារសុខភាពពីក្មេងឲ្យបានមមមុនឲ្យល្អគិតទៅពីរឿងលុយច្រើនពេកណាអាត្មាថាអញ្ចឹងមិនមែនថាយ៉ាងណាទេញាតិញោមគឺយើងត្រូវការលុយប៉ុន្តែពេលខ្លះវាលើសប្រមាណជាមួយនឹងសមត្ថភាពដោយខ្លួនយើងលើកបាន5គីឡូយើងដាក់ដល់25គីឡូដើម្បីលុយណាលើសសមត្ថភាពរបស់យើងតែទីបំផុតយកអាលុយដែលខ្លួនឯងខំធ្វើហ្នឹងដល់ចាស់ទៅយកលុយមានបានធ្វើប៉ុនក៏ខ្លះឆ្លៀតធ្វើប៉ុនបានទៀតណាមើលតែជំងឺមានខ្លះលក់ស្រែលក់ដីបន្ថែមទៀតខំរកស៊ីទិញដីដល់ចាស់ទៅលក់ដីជាបានជំងឺវិញហ្នឹងអញ្ចឹងយើងឃើញតោះច្រើនយ៉ាងមែនទែនហើយហូបត្រូវការតែឆ្ងាញ់អត់ឆ្ងាញ់យើងហូបឱកាសដែរញាតិញោមឃើញញាតិញោមប្រហោះ Facebook អាត្មាមើលថ្ងៃមុនមួយស៊ីក្តាមទាំងរស់ញាតិញោមចាប់ក្តាមមកដាក់មកក្បាក់ដាក់សាបៀមកវងទៅចាប់មានទឹកចលក់មានអីហ្នឹងហើយចាប់អាក្តាមតូចតូចប៉ិនប៉ិនមេដៃប៉ិនមេជើងហ្នឹងមេជើងកូនក្មេងណាតូចតូចមកមកដាក់មកក្បាក់ហ្នឹងក្លុកផឹកបដាចាប់ចកឹះដាក់ស៊ីទាំងរស់ហើយគ្នានឹងខំរើបំរះខ្ញុំខ្ញុំឆ្ងាញ់ណាស់ឆ្ងាញ់ណាស់យើងអ្នកមើលនេះឃើញអាណិតគ្នាបដាសប្បាយជាមួយនឹងអាយុជីវិតរបស់គេទៅនឹងចាំងចាំងយើងមើលមែនតើញាតិខ្ញុំឃើញតោះហើយបានរឿយរឿយទៅយើងចិត្តនឹងក៏វាក្រៀកច្រើនដែរចំពោះរឿងការធ្វើអំពើអាក្រក់ហើយក៏នឿយណាស់ចំពោះទុក្ខរបស់សង្ខារហ្នឹងត្រូវចិញ្ចឹមត្រូវបីបាច់ត្រូវថែរក្សាត្រូវងួតត្រូវអាហារឆ្ងាញ់និងឆ្ងាញ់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 ហ្នឹងទៅអត់លុយទៅបាក់ចិត្តទៀតទៅនេះត្រូវការឲ្យបានដោយចិត្តបានដោយចិត្តក៏ការទុក្ខទៀតទៅហូបហូបយូរទៅចាស់ទៅឈឺទៅក្រំគ្រាទៅហ្នឹងហើយហ្នឹងគឺទោសរបស់សង្ខារដែលឃើញទោសហ្នឹងគឺមានច្រើនប្រការណាស់រៀបរាប់អស់ទេអាត្មាគាត់ទៅលើកត្រុសត្រុសពីរឿងតិចតួចក្នុងជីវិតរបស់យើងផងតែរឿងជាក់ស្ដែងពិតប្រាកដនោះលំបាកច្រើនណាស់ញាតិញោមអ្នកនៅជាកុហកហ្នឹងដឹងអាត្មាក៏ធ្លាប់នៅជាកុហកដែរក៏ដឹងថាជីវិតហ្នឹងវាពិបាកអញ្ចឹងមែនអាត្មាក៏ធ្លាប់ធ្វើការលីសែងហត់ធ្លាប់ឆ្លងកាត់អស់ហើយ
ជាស្រ័យញោមបាត់មញោតផងញោមខាងណាញោមសេចសពញោមសពួយពិបាកញោមឃើញពិបាកច្រើនណាបន្តទៅទៀតទៅតកតងទៅនឹងអតិនិវញ្ញាណគឺភ័យពីអីញោមឃើញຕົកក្នុងសង្ខារហើយក៏អាហ្នឹងខាងលើភ័យហ្នឹងទៅឲ្យភ័យអតិនិវញ្ញាណហ្នឹងគឺជាញាណដែលឃើញទៅដែរហើយហ្នឹងអតិនិវៈហ្នឹងប្រែថាទៅហ្នឹងឯងអឺនេះមិនជាខ្លាចទេប៉ុន្តែឃើញទោសនឹងដោយរូបរាងកាយនឹងត្រូវរោគបៀតបៀនច្រើនឃើញទោសច្រើននៅក្នុងរូបរាងកាយជាបោះជាសជារោគអីសាប់គ្រប់ទាំងអស់ដូច្នេះហើយក៏មិនមានសេចក្តីត្រេកអរឬក៏ជាប់នៅក្នុងរូបរាងកាយនឹងច្រើនពេកទេហ្នឹងចឹងព្រោះឃើញទោសប្រទៅក្នុងការកើតនឹងការរលត់របស់រូបធម៌និងនាមធម៌ហើយនាំមកនៅទោសច្រើនប្រការហ្នឹងហើយលោកប្រៀបដូចជាដំបូកដែលជាទីនៅរបស់សត្វកណ្ដៀអញ្ចឹងញាតិញោមមើលដំបូកកណ្ដៀដំបូកមួយប៉ុន្តែសត្វកណ្ដៀច្រើនណាញាតិញោមច្រើនណាសត្វកណ្ដៀហ្នឹងនៅបជ្រៀតគ្នាជាងការជីកកគ្នាណាហ្នឹងហើយហើយរាប់កោតក្បាលញាតិញោមនៅក្នុងដំបូកតែមួយជ្រៀតគ្នាចង្អៀតតែចេះតែទ្រាំទៅមិនចេះទ្រាំទៅវានៅដោយលក្ខណៈអញ្ចឹងក្នុងការប្រៀបធៀបថាជីវិតរបស់សត្វលោកទាំងឡាយហ្នឹងដូចគ្នាអញ្ចឹងហ្នឹងអញ្ចឹងគឺរស់នៅដែលប្រព្រឹត្តទៅសក្តិទុកនឹងវាច្រើនគ្រប់បែបប្រការប៉ុន្តែមើលទៅអត់ឃើញក៏នៅសុបាយជាមួយនឹងអាភិបលំបាកដូចសត្វកណ្ដៀហ្នឹងទៅចង្អៀតចង្អល់យ៉ាងម៉េចក៏ចេះតែនៅបានដែរហ្នឹងទី6នៅពិទាញាណនៅពេលដែលពិចារណាឃើញទុះនៅក្នុងសង្ខារហើយនេះអាត្មាប្រែឃើញទុះឃើញទុះហ្នឹងយងសក្តីដែលពាក់ព័ន្ធចំពោះបញ្ញាដែលឃើញទុះក្នុងសង្ខារមិនមែនប្រែតែអញ្ចឹងទេណាញោមអាត្មាទៅសេតាមសក្តីពយលក្នុងពីមកទេគឺជាសក្តីចិនឆ្អន់ណានៅពីទីហ្នឹងគឺនឿយណាយប្រែមកថានឿយណាយហ្នឹងលោកប្រៀបដូចជាស្វាហ៎ដូចជាទៅដូចជាស្វាមីនឹងភរិយាឃើញទុះគ្នាហើយក៏ប្រថានឹងការលែងលះគ្នាដាច់ហ្នឹងហើយញាតិញោមដូចប្តីប្រពន្ធហ្នឹងយើងស្រឡាញ់គ្នាហើយល្អកល្អណាស់ការដែលបញ្ញាមិនទាន់កើតហ្នឹងយើងដូចប្តីប្រពន្ធស្រឡាញ់គ្នាអញ្ចឹងណាការពីនៅស្រឡាញ់គ្នាហ្នឹងម៉ែឪបខំមិនក៏បខំបានដែរបើម៉ែអញមកឲ្យខ្ញុំបានគាត់ទេសម្រាប់ខ្លួនលើហើយលើម៉ែឯងចង់បានកូនរស់ហើយចង់បានកូនស្លាប់ណាខ្លះរត់ចោលផ្ទះចោលម៉ែឪចោលអីទៀតនោះហ្នឹងហើយ
បាទមិនបានឃើញមុខទេដេកមលុះអីចឹងបាទមិនបាននិយាយទេគេមលុះអីចឹងទៅបាទមិនបានឃើញជួបមុខក៏ឃើញដបូលផ្ទះក៏អស់ចិត្តដែរអាត្មាលើគេនិយាយចឹងសក្តីស្នេហាដែលមានការស្រឡាញ់គ្នានោះគូវាអស់ចាណាហ្នឹងនៅពេលដែលត្រូវគ្នានៅពេលដែលស្រឡាញ់គ្នាដំបូងជាសង្សារឬក៏ទឹកកាហើយថ្មីថ្មីកាន់ដៃគ្នាអញ្ចឹងអង្គុយចាំគេហ្នឹងចាំសង្សារហ្នឹងអង្គុយ2ម៉ោងក៏នៅតែចាំបានដើម្បីបានជួបមុខកាហើយបានកូនមួយគាត់ប្រពន្ធផាត់មុខលើសតែ10នាទីហ្នឹងមកវិញល្អពេញឡានអញ្ចឹងទៅឧទាហរណ៍តែសារអីញ៉ាំខ្ញុំពួយធុញកាលដំបូងក៏អត់ធុញអង្គុយចាំ2ម៉ោងក៏បានដែរប៉ិនអស់អាសក្តីស្រឡាញ់ហ្នឹងអង្គុយចាំតែ10នាទីហ្នឹងក៏ថាយូរដែរតែកាលពីដំបូងអង្គុយចាំ2ម៉ោងក៏អត់យូរដែរពីព្រោះអាចិតហ្នឹងគិតដើម្បីខាក់បានឃើញមុខអញ្ចឹងរឿងនេះក៏បញ្ជាក់ថានៅពេលដែលយើងអស់សក្តីស្រឡាញ់ជាមួយនឹងគ្នាហើយណាគាត់តែឃើញមុខអញ្ចឹងមើលផងចិត្តហ្នឹងវានឿយណាយមានតែចង់បានផ្អែមល្ហែមអីណាទៀតបន់ឲ្យតែចេញពីផ្ទះណាខ្លះទៅគាត់នៅគិតឃើញប្តីមកឃើញប្រពន្ធមកហ្នឹងចិត្តហ្នឹងវាមូម៉ៅមុនឲ្យស្រេចបន់តែឲ្យមកឧទាហរណ៍អញ្ចឹងជាដើមទៅអញ្ចឹងវានឿយណាយនេះគាត់លើកឧទាហរណ៍ពាក្យថានឿយណាយមានន័យថាម៉េចគឺលក្ខណៈបែបហ្នឹងធុញហ្មងធុញនឹងមិនធុញនឹងជីវិតចង់ស្លាប់ទេគឺធុញចំពោះអាតម្រូវការធុញចំពោះការចិញ្ចឹមសង្ខារធម៌ទាំងឡាយនេះវាអត់មានបានអីទាំងអស់វានាំមកនៅតែទោសសាប់គ្រប់អញ្ចឹងចាំចាំឈឺចាំចាំកាត់ជួបរឿងនេះជួបរឿងនោះតែអញ្ចឹងវានឿយណាយតែឃើញធ្វើម៉េចរកផ្លូវចេញដូចក្តីពុនធ្វើម៉េចរកផ្លូវលែងលះគ្នាអញ្ចឹងទេជួបទុកឈប់ឯងមានរឿងឆប់អញ្ចឹងចាញ់ហ្នឹងហ្នឹងប៉ុណ្ណឹងទី7មនចតកម្មយតាញានគឺរកឧបាយញាតិញោមបញ្ញាក្នុងការពិចារណារកឧបាយដើម្បីរួចផុតពីសង្ខារហ្នឹងហើយនៅពេលដែលនឿយណាយហើយរកវិធីសាស្ត្រធ្វើម៉េចបើសង្ខារធម៌ទាំងឡាយនេះវាមានទោសច្រើនវាមានបញ្ហាច្រើនអញ្ចឹងដឹងយ៉ាងជាក់ច្បាស់រកវិធីដើម្បីរួចផុតហ្នឹងហើយលោកប្រៀបដូចជាសត្វដែលជាប់នៅក្នុងទ្រុងក្នុងកលែងញាណទី3ហ្នឹងលោកប្រៀបអស់ទី7នេះលោកប្រៀបបញ្ញារបស់អ្នកដែលយល់ហ្នឹងថាដូចសត្វដែលជាប់នៅក្នុងទ្រុងឬក៏ជាប់នៅក្នុងអន្ទាក់អញ្ចឹងប្រឹងរើខ្លួនថាมันបានទេនៅនឹងគេចាប់ស៊ីនៅនឹងគេចាប់ធ្វើម្ហូបហើយក្នុងទ្រុងហ្នឹងมันស្រួលទេចង្អៀតចង្អល់ណាស់ត្រូវតែរកវិធីសាស្ត្រដើម្បីចេញអំពីទ្រុងហ្នឹងអញ្ចឹងរកឧបាយយ៉ាងម៉េចនៅហែកទ្រុងចេញខំអន្ទាក់ហ្នឹងឲ្យវាដាច់ទៅដើម្បីរួចខ្លួននឹងវាចឹងញញុំអញ្ចឹងក្នុងបញ្ញានឹងចាប់ផ្ដើមគិតឃើញណារកវិធីរួចផុតចាក់ទុកយ៉ាងណាទៅណោះ
រួចផុតអំពីសក្តីទុកយ៉ាងណាទៅណោះអញ្ចឹងក៏រកវិធីសាស្ត្រដើម្បីដោះស្រាយពីសក្តីទុកហ្នឹងតាមរយៈនៃការបដិបត្តិណាក្នុងដំណើរក្នុងមេគាដែលព្រះអង្គបានបង្រៀនតាមព្រះរាជបុគ្គលដែលលោកបានទៅដល់ហ្នឹងតាមវិធីណាចាញ់អំពីត្រង់ហ្នឹងដោយវិធីណាចាញ់អំពីវណ្ដាហ្នឹងដោយវិធីណាហ្នឹងជាបញ្ញាប្រភេទទី7បញ្ញាប្រភេទទី8នេះសង្ខារូបេខាញាណពិចារណាឃើញគុណហើយនឹងទោសហើយក៏ធ្វើការតាំងចិត្តនៅជាកណ្ដាលមិនស្រឡាញ់ក៏មិនជាមិនស្អប់អីដែរហ្នឹងហើយគឺឃើញចំពោះសង្ខាររកឧបាយចេញហើយក៏នៅពេលនេះដឹងថាជាទោសហើយរកឧបាយហើយក៏លែងមានចិត្តទៅជាប់នឹងសង្ខារហ្នឹងហើយឃើញអាគុណហ្នឹងយ៉ាងម៉េចគុណមានអីខ្លះក្នុងរូបរាងកាយមានគុណអីខ្លះហើយគុណនឹងទោសមានអីខ្លះព្រះអង្គក៏សំដែងដែរនៅក្នុងបសុតអំពីគុណរបស់រូបរាងកាយគុណសម្បត្តិរបស់រាងកាយនិងទោសរបស់រាងកាយគុណនឹងមានអីខ្លះឧទាហរណ៍ថារូបគុណនឹងគឺស្អាតចឹងទៅគេមើលទៅហ្នឹងហើយសុខភាពស្រួលធ្វើការបានចឹងទៅអាហ្នឹងជាគុណហ្នឹងតិចនៅលើដាប់ម្លែងអីបានចឹងទៅមុខស្អាតរាងកាយរឹងមាំអីចឹងគុណធ្វើការងារអីផ្សេងផ្សេងប៉ុន្តែតោសនៅក្នុងហ្នឹងមានច្រើនឬក៏តិចវិភាគមើលទាំងភ្នែកវិភាគមើលទាំងតិចវាមានគុណសម្បត្តិអីខ្លះវាមានទោសអីនៅក្នុងរឿងហ្នឹងខ្លះមានអីខ្លះញាតិញោមអញ្ចឹងដល់ពេលឃើញអញ្ចឹងឃើញដោយបញ្ញាយ៉ាងជាក់ច្បាស់អញ្ចឹងឃើញពីគុណនៃនឹងទោសវាមានអាគុណហ្នឹងវាតិចអាទោសហ្នឹងវាច្រើនអញ្ចឹងក្នុងពេលហ្នឹងចិត្តជាឧបេក្ខាសង្ខារូបេក្ខាឧបេក្ខាចំពោះសង្ខាចិត្តជាកណ្ដាលចំពោះសង្ខាມັນស្រឡាញ់ចំពោះបញ្ញាខាននឹងហើយក៏វាមិនស្អប់អីដែរព្រោះស្អប់វាជាលោភជាតោសៈស្រឡាញ់វាជាលោភៈអញ្ចឹងពង្ងើយនេះពង្ងើយដោយបញ្ញាមែនឧបេខាវេទនាក្នុងលោភៈក្នុងមោហៈអីទេណាហ្នឹងហើយនេះឃើញដោយបញ្ញាជាញាណណាញាណហ្នឹងគឺជាឈ្មោះនៃបញ្ញាឃើញពង្ងើយស្រឡាញ់អីញាណអីទៅស្រឡាញ់ពោះសង្ខារហើយក៏គ្មានអីត្រូវប្រកាន់ស្អប់ជាមួយសង្ខារដែរពីព្រោះវាអត់មានអីជារបស់យើងហើយក៏មិនអីជារបស់អ្នកដទៃដែរអញ្ចឹងក៏ធម្មតាចំពោះសង្ខារហ្នឹងចឹងទៅបន្តទៅនិយាយត្រុសត្រុសប៉ុណ្ណឹងទៅដល់ញៀនចុងក្រោយហ្នឹងគឺអនុឡោមញៀនអនុឡោមញៀនមែនចុងក្រោយទី9អនុឡោមអនុឡោមញៀនហ្នឹងគឺជាបន្ទាប់ពីសង្ខារូបេខាញៀនកើតរលត់ហើយចិត្តនឹងក៏ចាប់ផ្ដើមកាន់តែចាស់ខ្លាទៅ
អនឡោមហ្នឹងគឺបញ្ញាដែលឃើញអរិយសច្ចៈទាំង4ព្រមទាំងសង្ខារជាអនឡោមហើយនិងបដិឡោមគឺអនឡោមហ្នឹងបន្តឲ្យបដិឡោមច្រាស់ត្រឡប់មកវិញទៅមកនៅក្នុងញាណទាំង8ខាងដើមតាំងពីញាណខាងដើមតាំងពីណាមកញោមតាំងពីសមសណ្ឋញាណឧទ្ទយបញ្ញាញាណភង្គញាណភយញាណភយតុបឋានញាណទី5ហ្នឹងអតិនវញ្ញាណ6នៅពីទាទី7មនចតុកម្មយតាទី8អីគេសង្ខារូបេខាហើយម្ដងនេះអនឡោមហ្នឹងឃើញចំពោះធัวទាំងអស់ដែលបាននិយាយហ្នឹងដោយច្រាស់នឹងដោយត្រឡប់ទៅវិញទៅមកនៅក្នុងញាណខាងដើមហ្នឹងឃើញយ៉ាងជាក់ច្បាស់ក្នុងគណៈហ្នឹងអញ្ចឹងក្នុងគតិនេះលោកឲ្យឃើញនៅក្នុងត្រៃលក្ខធัวបង្ើយចំពោះសង្ខារហើយក៏អនឡោមដោយបច្ច័យបណ្ដោយដោយការយល់ច្បាស់ថាសង្ខារធัวទាំងឡាយហ្នឹងវាមានទោសច្រើនប្រព្រឹត្តទៅជាទុក្ខអពប្រតិដោយសភាពមិនទៀងជាទុក្ខនិងជាអនត្តាគ្រប់បញ្ញាដែលកើតឡើងទាំងអស់នោះឃើញសត្វទៅប្រព្រឹត្តទៅដោយត្រៃលក្ខធម៌អញ្ចឹងឯងហើយនឹងប្រព្រឹត្តទៅជាមួយនឹងអរិយសច្ចៈទាំង4ហ្នឹងហើយអរិយសច្ចៈទាំង4ហ្នឹងគឺឃើញច្បាស់ថាសង្ខារហ្នឹងពិតជាទុក្ខហើយទុក្ខហ្នឹងវាមានហេតុពិតមែនហើយជាច្បាស់ដោយព្រះនិព្វានធ្វើនៅទីបំផុតទុកគឺព្រះនិព្វានបានដោយនិរោធសច្ចៈព្រមទាំងហ្នឹងហើយឃើញត្រូវតាមអរិយអរិយសច្ចៈចុងក្រោយគេនោះគឺអរិយមគ្គប្រកបដោយអង្គ8ប្រការហ្នឹងគឺការឈានចូលទៅដល់អនឡោមនៅក្នុងអរិយសច្ចៈទាំង4ហ្នឹងដល់ចុងក្រោយគេនោះហ្នឹងគឺគោត្រភូបានឃើញយ៉ាងជាក់ច្បាស់តែម្ដងឃើញព្រះនិព្វានហើយគោត្រភូញាណនេះក៏ប៉ុន្តែមិនមែនជាលោកត្រចិត្តទេតែជាការឃើញដោយបញ្ញាញាណសម្បយុត្តឃើញព្រះនិព្វានមកជាអរំនៅពេលដែលបានអនឡោមដឹងអំពីញាណទាំង8ហ្នឹងយ៉ាងជាក់ច្បាស់ដោយបញ្ញាជាវិបស្សនាសុទ្ធញាណខ្ញុំឃើញមិនមែនឃើញនៃការយល់ធម៌តាមទ្រឹស្ដីអាត្មានិយាយនេះទេនៅពេលនោះលើកចិត្តឡើងកាន់អរិយមគ្គតាមឧបនិស្ស័យនិងបារមីរបស់ខ្លួនពីពពេមកបព្វជិតមកដែលបានសំបណ្ណាបណ្ណាមកចាស់ខ្លាក្នុងការសម្រេចហើយក្នុងពេលនោះគណៈចិត្តហ្នឹងក៏កើតឡើងទៅតាមមន្តបុគ្គលឬក៏តក្ខបុគ្គលដែលមានបរិកម្មឧបចារៈអនឡោមហើយនឹងកោត្រភូនេះនឹងឈានចូលមគ្គចិត្តហ្នឹងតែម្ដងហ្នឹងហើយតែនេះអាត្មាលើកត្រឹមតែកោត្រភូទេបន្ទាប់ពីកោត្រភូហ្នឹងគឺមគ្គចិត្តហ្នឹងហើយហ្នឹងហើយសតាសកតិអនាគតតាមដាក់ទៅហើយនឹងផលចិត្តកើតបន្តទៅតាមបច្ចវេគណៈញាណវិធ័យក៏កើតបន្តគ្នាទៅនេះជាការបានឃើញនៅនិព្វានធាតុដោយបញ្ញាឋានវិបស្សនាចាប់ត្រឹមនេះឯងអញ្ចឹងនៅពេលដែលវិបស្សនានេះកើតយ៉ាងជាក់ច្បាស់ឃើញយ៉ាងជាក់ច្បាស់ដោយបញ្ញាហើយឈ្មោះថាជាកិរិយាធ្វើឲ្យជាក់ច្បាស់នៅព្រះនិព្វានបាននោះយើងនឹងយល់ថានិព្វាននៅឯណានិព្វានគឺជាអ្វី
អ្នកដែលបានចូលទៅកាន់ព្រះនិព្វានព្រោះឃើញអីជាក់ច្បាស់គឺជាក់ច្បាស់អញ្ចឹងឯងញាតិញោមណាមិនមែនតែជាក់ច្បាស់ធ្វើអីផ្សេងដតីក្រៅពីវិបស្សនាញាណនោះទេក្រៅពីវិបស្សនាញាណអត់មានដតីណាដែលឃើញព្រះនិព្វានក្រៅពីការបដិបត្តិវិបស្សនាញាណទេវិបស្សនានោះគឺជាអ្វីគឺជាអ្វីដែលយើងបាននិយាយមកទាំងអស់ហ្នឹងឯងគឺជាការឃើញច្បាស់នៅរូបធម៌និងនាមធម៌យ៉ាងជាក់ច្បាស់ហើយដកនៅអ្វីដែលយល់ថាជាខ្លួននោះឯងចេញទាំងអស់ហ្នឹងឯងជាសភាពជ្រាលជ្រៅណាស់ញាតិញោមនិយាយទៅអាត្មានិយាយហ្នឹងក៏វាពិបាកនិយាយដែរព្រោះអាត្មាជាពុទ្ធជនហើយនិយាយទៅក៏មានភាពច្បាស់លាស់បានប្រហែលហ្នឹងឲ្យច្បាស់ជាងហ្នឹងទៀតក៏អត់បានដែរច្បាស់បានតែប្រហែលហ្នឹងឲ្យលើសហ្នឹងទៀតក៏និយាយអត់បានដែរច្បាស់ទៅតាមសភៅហើយនឹងតាមបញ្ញាដែលខ្លួនឯងយល់បានប៉ុណ្ណឹងហ្នឹងហើយតែបានសម្រេចហ្មងបាននិយាយលើសហ្នឹងកើតអត់សម្រេចទេនិយាយតាមកូពីហើយនឹងការយល់របស់ខ្លួនឯងបានប៉ុណ្ណឹងអញ្ចឹងនៅក្នុងមង្គលនេះញាតិញោមយើងចប់មង្គលទី34ហ្នឹងដែលមានឈ្មោះថាកិរិយាធ្វើឲ្យជាក់ច្បាស់នៅព្រះនិព្វាននោះឯងហើយអញ្ចឹងចាប់ប៉ុណ្្នឹងឯងញាតិញោមមានអីឆ្ងល់អីទេក្នុងរឿងហ្នឹងចិត្តអស់ម៉ោងដែរហើយយ៉ាងជ្រៅជ្រៅចាប់ពីនេះទៅសិតតែមិនរៀនជ្រៅញាតិញោមសិតជ្រៅជ្រៅទៅហើយអត់មានរាក់ទេព្រោះយើងរៀនរាក់រាក់ហ្នឹងច្រើនណាស់ហើយឥឡូវហ្នឹងសិតជ្រៅហើយបាទទេថ្មនឹងអានកំណាបបញ្ចប់ចុងក្រោយកំណាបហ្នឹងខ្លីទេតកតងនឹងមង្គលទី34ពួកញាតិញោមភាគច្រើនសិនតែអ្នករៀនច្រើនអស់ហើយអញ្ចឹងបែរជាងាយយល់ច្រើនកិរិយាធ្វើឲ្យជាក់ច្បាស់នៅព្រះនិព្វានកំណាបនេះជាលក្ខណៈទម្រង់បទសារភញ្ញតែថ្មអានធម្មតាដូចរាល់ដងអញ្ចឹងនិព្វានគ្មានសោះនៅអ្វីអ្វីគឺស្ងប់ប្រពៃបរមសុខសាន្តនិព្វានគ្មានរូបគ្មានទាំងស្ថានគ្មានទីសម្រានកំសាន្តកាយនិព្វានគ្មានទុក្ខគ្មានទាំងភ័យគ្មានក្តីប្រស្រ័យអ្នករៀងអាយនិព្វាននៅចិត្តឬនៅឆ្ងាយមិនគួរបរិយាយឆ្ងាយចិត្តឡើយគឺនិព្វាននេះអស់ទាំងអស់រលត់គ្មានសោះសល់អ្វីឡើយក្រោយជាតិព្រះរហន្តជាតិបង្ហើយដល់ព្រះនិព្វានហើយកុំបីឆ្ងល់អ្នកដែលប្រាថ្នាទៅនិព្វាននិស័យគេមានមិនចង់ខ្វល់មិនចង់ការទៀតនាំរវល់ភពជាតិអំពលតែទុក្ខាធម្មតាបើមានជាតិកំណើតវាតែងតែកើតហើយមរណាស្លាប់កើតស្លាប់កើតនាំអាសាមានក្តីទុក្ខារាប់ពុំបានវិលវល់វង្វេងក្រឡាប់ចាក់ក្នុងសង្សារវដ្តគ្មានអវសានព្រោះមានរូបនាមតែរំខានតែងរំខានទុកឥតស្រាកស្រានគួរសង្វេគ
ចង់ឲ្យចប់ទៅបានរហ័សព្រោះឃើញទុកច្បាស់ជាក់ណាស់ពេកយល់អរិយសច្ចៈច្បាស់ក្រឡែតឥតមានអល់អាចក្នុងចិន្តាយល់ច្បាស់ដោយសារបានសន្សំប្រមែប្រមុំនៅបញ្ញាបានយល់នៅធម៌ព្រះសាស្តាមិនមានកង្ហាសោះឡើយនៃចង់ដល់នៅពៀនក៏ខិតខំសាងសន្សំនៅនិស័យធ្វើតែល្អល្អគ្រប់ករណីតាមព្រះចិនស្រីទ្រង់ទូមានប្រតិបត្តិដើរតាមអរិយមគ្គអនាគតនាំដាក់ដល់នៅពៀនតែមុនពេលដល់ផលឲ្យបាននៅក្តីសុខសាន្តដល់រាបទៅសូមអនុមោទនាមង្គលទី34ចាប់តែប៉ុណ្ណេះជួបគ្នាថ្ងៃសុខសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលចុងក្រោយសូមប្រគេននឹងជូនបុណ្យសូមអនុមោទនាថ្វាយបង្គំលាចម្រើនពរលាសាធុសាធុសាកាជាដែលចេះខ្លាគណៈសង្ឃបានគុំអបគុណណាស់គ្រប់ជ្រុងថាបែបគុំបែបគុំលា